រឿងព្រះភិក្ខុពលេចររៀបរៀងដោយលោកអោមណាក្រីសាស្ត្រាចារ្យភាសាខ្មែរពុទ្ធសករាជ2509ត្រូវនឹងគ្រិស្តសករាជ1966អានដោយគួយកុសលនៅក្រុងអេវរីនៃសាធារណរដ្ឋបារាំងខែមិថុនាឆ្នាំ2019 ចម្ពូក <personaje'sEND> ទ <imitra> so, ី2ក្រុងសាវត្ថីឆ្ងាយចាកភ្នំហិមាល័យចុះទៅខាងតបូងដែនដីនៃភិរតវសៈ phía ខាងជើងមានក្រុងមួយនាមថាកោរៈខៈបុរៈចាកក្រុងនេះទៅបច្ចមទិសឆៀងខាងជើងតាមផ្លូវរត់ផ្លើងជារយៈផ្លូវប្រមាណ6យោជអ្នកចារិកស្វែងប៉ុននឹងបានដល់ឆ្នេរស្ទឹង រອບប្រឌិនទីដែលក្នុងអតិតសម័យយู่មកហើយធ្លាប់មានឈ្មោះថាអជិរវដីដែលជាចំណែកមួយនៅក្នុង4មហានទីដែលធ្លាប់ឲ្យសេចក្តីត្រជាក់ត្រជំចម្ពោះមគ្គធម្មប្រទេសលឺឆេខាងក្រោមរបស់ណទីនេះឯងមានភៀបបាក់បែកនៃព្រះនគរសាវត្ថីដ៏រុងរឿងក្នុងអតិតកាល បានត្រូវស្រាវជ្រាវរាវរកឃើញដោយអ្នកបុរាណវត្ថុនៃអាសដងគុតប្រទេសអ្នកដែលធ្លាប់បានអានបានស្្នាប់រឿងនីតិញ្ញាណជាដកធរអានៃប្រពុទ្ធសាសនារមែងជួបពីក្រុងសាវត្ថីនេះជារឿយរឿយពិតមែនហើយក្រុងសាវត្ថីកាលកន្លងជាង2500ឆ្នាំទៅហើយជាប្ររិយជាធានីធំរុងរឿងនៅក្នុងប្រទេសកោសល នៃមជ្ឈមប្រទេសឬមហាប្រទេសឥណ្ឌាក្នុងសាវត្ថីនេះឯងសម្ដេចព្រះបរមសាស្ត្រាសម្មាសម្ពុទ្ធបានទรงគង់នៅអស់រយៈកាលវេលាជាង20វសាច្រើនជាងទីដទៃដទៃទាំងអស់ព្រះអង្គបានអាស្រ័យក្នុងសាវត្ថីជាទីប្រកាសផ្សព្វនៅក្នុងសិកដីសុខដ៏ប្រសើរចម្ពោះវេណីនិករាប់ចំនួនមិនបាន អ <Nhè> ្នកសាវត្ថីចំនួនច្រើនដែលប្រតិបត្តិតាមផ្លូវដែលព្រះអង្គបានប្រៀនប្រដៅបានជួយទៅដល់សុខៈតេហើយឥឡូវនេះព្រះនគរសាវត្ថីបានក្លាយជានគរនៃអតីតកាលទៅហើយវិមានប្រាសាទរាជមន្តីទេវาลัยបានក្លាយជាដំណិឥទ្ធរកប្រយោជន៍គ្មានសាវត្ថីដែលធ្លាប់តែកុក្រកុក្រែងដោយសំលេងទាំង6 នឹងបរិបោដោយសិទ្ធិកះបដីសមណៈព្រាមពាណិជ្ជនិងប្រជាជនគ្រប់វណ្ណៈបានប្រែ-ក្លាយទៅជាប្រិយរហោឋានជាទីឋិតនៅរបស់បីសានិងសัตว์ប្រិយរបស់ណាដែលកើតឡើងរបស់នោះរមែងរលត់ទៅនេះជាកម្ពូលពាក្យព្រានប្រដៅនៃព្រះពុទ្ធត្រង់សាវត្ថីបានកើតឡើងហើយនិងរលត់ទៅហើយ តាមសភីបរបស់សង្ខាតែក្នុងអតតកាលសាវត្ថីជាអណ្ឌងកើតនៃនិទានគ្រប់ប្រភេទខ្ញុំអ្នកនិពន្ធនឹងនាំតែរឿងខ្លះមកនិទានជូនស្ដាប់សូមអ្នកចង់ដឹងផ្ចង់ប្រជាស្ដាប់បន្តទៅក្នុងពេលឲ្យឡើងនេះចំពូកទី3សក្តិដីផ្ដាំតកកសៃឡា ជាឈ្មោះរាជធានីមួយដ៏ល្បីល្បាញក្នុងបុរាណសម័យនៃរដ្ឋគន្ធិរៈព្រោះមានសកលមហាវិទ្យាល័យដែលក្នុងសម័យមុនហៅថាសាឡាអាចារតិសាបោមកមានមហាសាស្រ្តាចារ្យសម្រាប់បង្រៀនសាស្រ្តវិជ្ជានិងសាស្រ្តវិជ្ជាចម្ពោះនិស្សិតទាំងឡាយដែលក្នុងសម័យបុរាណនិយមហៅថាអាចារតិសាបោមក ឫតិសាបាម៉ោខាជាអ្នកប្រទេសដតៃដតៃមានអ្នកនគរពិរិនស័យសាវត្ថីវេសាល័យជាដើមទាំងស្ដាតព្រាមសេថីកេហបដីធំធំនិយមបញ្ជូនបុត្រធីតាឲ្យទៅសិក្សាឯកត្រងតកសិលាក្នុងសํานាក់អាចារ្យតិសាបាម៉ោកុលបុត្រទាំងឡាយអាចជ្រើសរើសវិជាមួយមុខឬច្រើនមុខ តាមចំណងសម្រាប់សិក្សាបានព្រោះលោកសាស្តាចារ្យអាចបង្រៀនគ្រប់ផ្នែកចំពោះនិស្សិតឥតធ្ងន់ក្រោយពីបានបញ្ចប់កិច្ចសិក្សារបស់ខ្លួនហើយកុលបុតទាំងឡាយក៏ត្រឡប់ទៅកាន់ប្រទេសជាតិមាតុភូមិរបស់ខ្លួនវិញបានទទួលមុខការងារទីតាមសមត្ថភាពរបស់ខ្លួនខ្លះជាបរិជ្ជប័ត្រក៏បានទទួលដំណែងជាមហាឧបរាជ ឬបើជារាជទាយាទក៏បានទទួលរាជពិស័យចំនួនប្រាំបីដាកុលបុត្រនិស្សិតក្រៅពីនេះខ្លះបានជាមន្ត្រីខ្លះជាមេទ័ពជានាយកងខ្លះជាសាស្ត្រាចារ្យខ្លះជាវិស្វករស្ថាបនាកររចនាករខ្លះជារាជបុររหัสបណ្ឌិតហោខ្លះជាវេជ្ជបណ្ឌិតខ្លះក៏យកវិជ្ជាមកពង្រឹងពង្រី កិច្ចការជាគេមរតកឲ្យចម្រើនឡើងនិងតាំងខ្លួននៅក្នុងកិត្តិយសគេឈ្មោះពីរោះលបីខ្លួនខ្ញុំឈ្មោះសុជាតិជាសិទ្ធិបតទូលតែម្នាក់ឯងរបស់លោកវឌ្ឍនៈសិទ្ធិនិងទេវីសិទ្ធិនីលោកបានបញ្ជូនខ្ញុំឲ្យទៅនៅសិក្សាក្នុងសํานាក់អាចារ្យទីសាប៉ាមោកតាំងតើពីខ្ញុំមានអាយុ10ឆ្នាំ លុអាយុបាន20ឆ្នាំខ្ញុំក៏បញ្ចប់ការសិក្សាមានតាមបិតាខ្ញុំឲ្យខ្ញុំជ្រើសរើសរៀនគណនីសពៈគឺសិលបៈឬវិជាក្នុងការគិតតាមលេខគណិតវិជាខ្ញុំខំរៀនផ្នែកនេះដោយយកចិត្តទុកដាក់រហូតមានចំណេះជំនាញជាពិសេសក្រៅពីគណិតសាស្ត្រខ្ញុំក៏បានសិក្សាលម្អំប្រើការបានដែរ នៅវិជាដតៃដតៃទៀតដូចជាវិជាក្នុងការបាញ់ធนูវិជាក្នុងការពិចារណាដោយប្រាជ្ញាក្នុងឧបតិគឺនយោបាយវិជាក្នុងការប្លូងវិជាក្នុងផ្លូវលោកមានវិជាពេទវិជាផ្សំធាតជាដើមនិងវិជានីតិធម្មសានិងយុទ្ធសាលោកបានចប់ការសិក្សាហើយខ្ញុំក៏គោរពលោកមហាសាស្ត្រាចារ្យ ទទួលមកមិត្តភូមិវិញជាមួយនឹងមិត្តនិស្សិតទាំងឡាយមាតាបិតារបស់ខ្ញុំនិងក្រុមញាតសំដែងសេចក្តីអបអរសាទររំភើបចិត្តជាពូនពេចក្នុងពិធីទទួលការជប់លៀងជាកិត្តិយសចំពោះខ្ញុំព្រี่ยมកាហបដីសេដ្ឋីមន្ត្រីកដំពីទាំងឡាយព្រមទាំងភរិយាបុត្រធីតារបស់ខ្លួនបានមកជួបជុំជាច្រើនតាមសេចក្តីអញ្ជើញ អោខ្ញុំផលិតជំន ्रिय ភ្នឿដែលពិសេសនោះគឺព្រះពុទ្ធកោសងចំនួន250អង្គដែលមេដាបីដាខ្ញុំបាននិមន្តមកទទួលចង្ហាន់ព្រមទាំងស្វាទឈីព្រះពុទ្ធមុនដើម្បីជាសិរីជ័យមង្គលផលល្អចម្ពោះរូបខ្ញុំតាមសណ្ដាប់ធ្នាប់នៃអ្នកកាន់ព្រះពុទ្ធសាសនាមេដាបីដាខ្ញុំបាននាំខ្ញុំទៅក្រាបថ្វាយបង្គំព្រះសង្ឃ មានព្រះមហាថេរៈជាប្រធានព្រមទាំងទូលលោកឲ្យជ្រាបថាខ្ញុំជាកូនតែមួយដែលទៅសិក្សាសិលក្ខអៃណកតកសិលាទៅនឹងត្រឡប់មកវិញក្រៅពីនេះមេដាបីដាខ្ញុំបាននាំខ្ញុំទៅគោរពញាវអិសរៈជននិងញាតិមិត្តទាំងឡាយក្នុងពិធីនេះរឿងមួយដែលនាំឲ្យខ្ញុំចាប់អារម្មណ៍គឺលោកសុធនមហាសេដ្ឋី នวมបុត្រីតែមួយរបស់លោកទៅក្នុងពិធីនោះដែរនាងឈ្មោះសន្តិរិសេតថីធីតានេះមានរូបល្អឆើតឆាយគួរឲ្យប្រទិពន់ណាស់គ្រូនខ្ញុំដែលមិនសូវយកចិត្តទុកដាក់នឹងបញ្ហាស្នេហានៅឡើយក៏ស្រាប់តែដោះបន្លោគពកសេចក្តីស្នេហាចំពោះកញ្ញាសន្តិរិយ៉ាងលឹះលុបចောင်းបាននាងជា cứu ជីវិតខ្ញុំយល់ថាកាលបានាងមិនទាន់មានគេស្ដីណណ្ដឹងទេ រឿងស្នេហារបស់ខ្ញុំមិនជាលំបាក់ពេកឡើយព្រោះលោកសុខធនមហាសេដ្ឋីនិងមេដាបៃដាខ្ញុំជាមិត្តភក្តិមានមេត្រីចិត្តមិត្តភាពចម្ពោះគ្នាណាបើមេដាបៃដាខ្ញុំនិយាយស្ដីដល់នឹងនាងលោកមុខជាព្រោមស្រស់ស្រួលមិនខានខ្លាចក្រែងតើនាងមិនយល់ព្រមព្រោះនាងមិនស្រឡាញ់ខ្ញុំខ្ញុំយល់ថានាងប្រហែលជាមិនយល់ទាស់ទេមើលតើព្រោះខ្ញុំជាបတ်តូល ដែលត្រូវទទួលមហាមរតកពីវងត្រកូលខ្ញុំជាអ្នកបានទទួលការសិក្សាអប់រំមកហើយរូបនិងវ័យរបស់ខ្ញុំក៏ໄດ້គមឡោះលហោចារ្យាមេរយាតក៏ល្អគួរសមគឺថាខ្ញុំមានទាំងទ្របសម្បត្តិរូបសម្បត្តិវិជ្ជាសម្បត្តិចារ្យាសម្បត្តិយ៉ាងសមសួនទាំង4មុខល្មមជាធ្នាក់តេចិត្តបដិទ្ធអារម្មណ៍នៃនាងក្រុមមមសន្តិរីបាន ថ្ងៃក្រោយខ្ញុំបាននិយាយរឿងស្រឡាញ់ពេញចិត្តរបស់ខ្ញុំចំពោះកញ្ញាសន្តិរីឲ្យលោកអពង្គមតាជ្រាបលោកអ្នកដ៏មានគុណទាំងពីរក៏យល់ព្រមថែមទាំងរីករាយចំពោះបំណងរបស់ខ្ញុំដែលសមប្រកបនឹងបំណងរបស់លោកដែរតែលោកមានប្រសាសន៍ថាការដែលខ្ញុំបានសិក្សាលោកវិជាទាំង lain ជាមេត្តាបាយសាងទ្របឬយុសៈក៏ល្មមហើយ ហើយត្រូវបំពេញកិច្ចមួយទៀតសិនមុននឹងមានគ្រូសាស្ត្រគឺបំណាច់កើតតួនព្រះពុទ្ធសាសនាថែមទាំងមានព្រះពុទ្ធអង្គគង់ប្រជួននៅឡើយផងត្រូវបួសសិក្សាអបรมពុទ្ធសាសនាវិជាយ៉ាងតិចណាស់មួយវស្សាសិនព្រោះព្រះពុទ្ធសាសនាជាមូលដ្ឋាននៃការប្រព្រឹត្តកាយវាចាចិត្តឲ្យថិតនៅក្នុងផ្លូវត្រឹមត្រូវទាំងជាគោលគណិត ក្នុងការកសាងខ្លួនឲ្យជួបជួននឹងប្រយោជន៍ប្រជាក់ប្រជុំខ xam ខានក្នុងជីវភាពលោកឪពុកមានប្រសាសបញ្ចប់ថាបាទខ្ញុំយល់ព្រមបួសលោកនឹងដំដឹងសន្តិរីទុកឲ្យខ្ញុំក៏យល់ព្រមតាមលោកដោយរីករាយព្រោះចិត្តខ្ញុំក៏មិនជាតក់ក្រហល់ជ្រមុលពលជ្រមុជអន្តេហន្តែងនឹងរឿងស្នេហារហូតអត់ទ្រាំមិនបាននោះទេ បាទតែខ្ញុំសរលាញ់នាងសន្តិរីយ៉ាងខ្លាំងក៏ដែរខ្ញុំក៏នៅក្មេងដែរអាយុជាង20ឆ្នាំប៉ុណ្ណោះអាយុ22 23ឬ24 25សមមានគ្រួសារក៏ល្អដែរឲ្យតែនាងសន្តិរីបានជាភរិយាខ្ញុំក្នុងអនាគតកាលខ្ញុំយល់ព្រមហើយលោកអពុម្ពម្ដាយក៏បានទៅតេកតងចោងដន្លងនឹងសុធនមហាសេដ្ឋី សទ្ធនមហាសេដ្ឋីក៏យល់ព្រមដោយសេចក្តីពេញចិត្តថែមទាំងបើកសេរីភាពឲ្យខ្ញុំនិងសន្តិរីបានសន្តានីភ្ជាប់សេចក្តីស្រឡាញ់ដឹងចិត្តដឹងថ្លើមគ្នាទៀតផងតែយើងទាំងពីរអ្នកបានរក្សាប្រវេរានីយ៉ាងល្អមិនបានប៉ុន្មានថ្ងៃក្រោយមកខ្ញុំក៏បានឧបសម្ពត្តិជាភិក្ខុតាមពុទ្ធសម័យអាត្មាធ្វើវត្តប្រតិបត្តិ ចម្ពោះមហាធេរៈជិឧបជាហើយផ្ដើមសិក្សាធម៌វិនិច្ឆ័យពីសម្ណាក់លោកដោយធ្លាប់សិក្សាវិជាផ្លូវលោកមកហើយលុះមកសិក្សាប្រពុទ្ធសាសនាដ៏ប្រកបដោយហេតុផលពិតក៏ឆាប់យល់ឆាប់ចេះឆាប់ចាំន้อมឲ្យរត់ទៅភ្លឺស្វាងចម្ពោះវិជាដែលអាត្មាធ្លាប់សិក្សាមកហើយទៀតផងសេចក្តីរីងរាយសបាយនឹងភេទសាមណៈ ប្រ ोम ទាំងបានក្រេបរុសជាតិព្រះធောនំឲ្យអាត្មាមិនសឹកក្នុងវាសាទី1នោះទេអាត្មានៅមួយវាសាទៀតដោយតាំងចិត្តថានឹងសឹកនៅរដូវប្រាំងព្រោះมันបានបួសដោយតាំងចិត្តដើម្បីរកមគ្គផលជាពិសេសនោះទេបួសដើម្បីជាឧបនិស្ស័យនឹងតាមបំណងរបស់មេដាបៃដាប៉ុន្តែទោះជាយ៉ាងនឹងក៏ដោយ ក៏ក្នុងរយៈពេល2វស្សាខំសិក្សាប្រតិបត្តិយ៉ាងត្រឹមត្រូវនិងបានសេចក្តីសុខស្ងប់យ៉ាងច្រើនប៉ុន្តែចិត្តពុទ្ធជនក៏នៅតែងាករេបែរទៅរកកាមរំម្ដងម្ដងដែរអាត្មាប្រុងប្រៀបដោយកំណត់ថ្ងៃច័កសក္ខាបត់ហើយប៉ុន្តែមុនកំណត់មួយថ្ងៃលោកសេដ្ឋីបៃដានាំដំណឹងមកប្រាប់ថាសន្តិរី បានតាក់ទងនឹងសិទ្ធិបတ်ម្នាក់ហើយបានលួចលាក់រួមរាក់រហូតដល់មានកទៅហើយដំណឹងនេះនាំឲ្យចិត្តក្រឹកក្រដួលចុកឈៀតក្តៅក្រហាយយ៉ាងខ្លាំងមកពីសេចក្តីសង្ឃឹមនិងស្រឡាញ់នាងនោះឯងសេចក្តីទុកក្រៀមក្រំនេះបានញោមញីចិត្តអាត្មាជាច្រើនថ្ងៃខំយកពុទ្ធោវត្តមករំលត់រំលាយបានរសាយខ្លះ អ த் មាសម្រេចចិត្តថានឹងកាន់ភេទបពិជ្ឈិតរហូតអស់មួយជីវិតហើយនឹងចេញពីក្រុងសាវត្ថីធ្វើបព្វនាចរបំលប់ទុកនេះតរតែអស់ទុកព្រួយសឹមត្រឡប់មកវិញដូច្នេះអ த் មាក៏បដ ाम ធ្វើដំណើរចេញពីក្រុងសាវត្ថីក្នុងថ្ងៃព្រឹកឡើងដែលអ த் មានឹងរៀបរាប់ជូនស្ដាប់ដូចតទៅនេះ ចម្ពោះទី4ខ្លួនទីពឹងខ្លួនលោកអ្នកអានអ្នកสนับสนุนទាំងឡាយការទុរយុះរបស់សន្តិរីធ្វើឲ្យអាត្មាអស់សេចក្តីអាល័យក្នុងអវយវ័យទាំងអស់រួមទាំងជីវិតរបស់ខ្លួនឯងផងអាត្មាក៏ស្ពាយបាទធ្វើដំណើរបេណិចរត្រាច់រង្គត់ទៅដូចជាមនុស្សដែលខ្វះវិញ្ញាណ ពេលលីកន្លងផុតទៅបានប៉ុន្មានថ្ងៃប៉ុន្មានខែអាត្មាមិនបាននឹកដល់រយៈផ្លូវដែលត្រាច់ចរមកហើយប៉ុន្មានយោជអាត្មាក៏មិនបានយកចិត្តទុកដាក់នីតិរបស់អាត្មាគឺការធ្វើដំណើរដើរទៅមុខរហូតអស់កម្លាំងស្មងត្រាច់ចរទៅយ៉ាងមានសេរីភាពដូចជាត្រីហាច់ហែលតាមចិត្តក្នុងមហាសមុទ្រដ៏ធំទូលាយ ដ <com selection variables> ូចបាក់សីដែលហិច្ហានៀនអ្នកភិក្ខាដ៏ពិសាលរហូតរយៈផ្លូវដ៏វែងឆ្ងាយដែលគង់ long មកអាត្មាបានជួបនឹងភូមិប្រទេសផ្លែកៗបានបើពះប្រទេសនឹងសក្តីលំបានយ៉ាយ៉ាប់ជាអនិច្ចកម្មការបានជួបនឹងមនុស្សច្រើនចច្រើនចរន្តវណ្ណៈចច្រើនទំនៀមទំលាប់ព្រតិការទាំងនេះដូចជាអសត់ ជួយផ្សះរបួសនៅក្នុងបេះដូងរបស់អត្តមាឲ្យស្រួលឡើងស្រួលឡើងសន្សឹមសន្សឹមរបោះដែលចូលមកជំនួសគឺសិកដីស្រឡាញ់ពិនចិត្តក្នុងការធ្វើដំណើរទស្សនាធម្មជាតិផ្លែកៗក្នុងលោកដ៏ធំទូលាយសិកដីស្រឡាញ់ពិនចិត្តដ៏ត្រជាក់ត្រជុំក្នុងធម្មជាតិរបស់ព្រៃភ្នំលំនៅនៃព្រៃដែលប្រះចាកស្នៀតបោកប្រាស់ផ្សេងៗ ភ <coughs> <koughs> <skrong taut thum> <rp> ូមិឃុំស្រុកក្រុងតូចធំរាប់ចំនួនមិនបានដែលអាត្មាបានឆ្លងកាត់មកហើយគ្មានកន្លែងណារីជរាយមនោរម្យស្មើនឹងល្អអានភ្នំនឹងដងព្រៃស្ងប់ស្ងៀមនៃជនបទដែលឆ្ងាយសម្រាប់អាត្មាក្នុងវេលានោះផែនថ្មដ៏រៀបស្មើនឹងព្រឹកសិទ្ធជាតិមកលុបត្រចះមានសេចក្តីសំដៅត្រូវចិត្តអាត្មាក្រៃលែង ជាងគ្រឹះស្ថានវិមានប្រាសាទក្នុងទីក្រុងសោសាប់សម្លេងទឹកហូច្រោះតាមច្រកក្រហែងថ្មនិងសោសាប់ចងរិតខ្ញងហ៊ានរៃក្នុងព្រៃស្ដាប់ពីរសជាងសម្លេងដូរដន្ត្រីចម្រៀងដែលគេដាញ់ដំប្រគំក្នុងរៀងក្សាលនិងកន្លែងមហោស្រពនានីពលលឺព្រះច័ន្ទនិងតារាក្នុងរាត្រីកាល ហើយដូចជាត្រជាផ្នែកគូទេសនាជាងពុនលឺប្រទីបឈាលីក្នុងព្រះរាជាធានីមរគីមរគីក្នុងព្រៃបើយើងស្ ائب គប់នឹងវាដោយពេញចិត្តដោយមេត្តាមើលដូចជាគូស្ ائب គប់រອບរកមិនអន់ជាងមនុស្សអ្នកចម្រើនដោយវឌ្ឍនៈធរឡើយខណៈដែលត្រាច់ចូលរងគាត់ទៅនោះអាត្មាក៏ឆ្លៀត ប្រៀនប the ្រដៅប្រជាជនផងការប្រៀនប្រដៅអ្នកដតីគឺការប្រៀនប្រដៅខ្លួនឯងចិត្តរបស់អាត្មាល្អឡើងល្អឡើងរលររថ្ងៃដែលគន្លងផុតទៅកាលដល់លំនៅភូមិស្រុកអាត្មាក៏ឈប់សម្រាកក្នុងព្រៃចិត្តភូមិស្រុកនោះព្រឹកឡើងចូលទៅបន្តបន្ទាប់នៅក្នុងភូមិស្រុកបានអាហារលំមលំចិញ្ចឹមជីវិតឲ្យប្រព្រឹត្តទៅក្នុងមួយថ្ងៃមួយថ្ងៃហើយ ក៏ទទួលមកឆាន់នៅទីសំណាក់វិញបើមានអ្នកស្រុកតាមមកសន្តានពីផងអាត្មាក៏សន្តាននឹងគេប្រៀនប្រដៅគេឲ្យយល់នៅក្នុងគោលធម៌របស់ព្រះបរមសាស្តាបើអ្នកស្រុកនិមន្តឲ្យឆ្នាក់នៅចរានថ្ងៃនឹងបើបានទទួលសេចក្តីស្រួលសបាយអាត្មាក៏ឆ្នាក់នៅយូរតែមិនដែលនៅទីណាច្រើនជាង5ថ្ងៃទេ រឿងរបស់អ្នកស្រុកជារឿងរវល់ខ្វល់ខ្វក់គ្មានទីបំផុតបើនៅយូរជាងនេះអាត្មាក៏នឹងរវល់ខ្វល់ខ្វក់ជាមួយនឹងគេផងដែរដើម្បីរត់ឲ្យផុតពីកង្វល់ខ្វល់ខ្វក់អាត្មាក៏ធ្វើដំណើរតទៅមុខទៀតរបស់មួយដែលអាត្មាត្រូវតស៊ូរហូតក្នុងរយៈការធ្វើដំណើរគឺលទ្ធិជំនឿជឿកាន់របស់ប្រជាជនក្នុងកន្លែងផ្សេងផ្សេង ប្រកាសក្លះជាជំនឿចាស់ចាស់ដែលខ្វះហេតុផលដែលកប់ជ្រៅទៅក្នុងខួរក្បាលរបស់អ្នកស្រុកមកជាវិលលាច្រើនសតវតីទំរមនឹងបញ្យលបញ្ជាហេតុផលឲ្យគេយល់ចូលចិត្តគោលធម៌ក្នុងព្រះពុទ្ធសាសនាបានក៏ត្រូវប្រើពេលវេលានិងសេចក្តីនឿយហត់មិនតិចទេមានភូមិស្រុកមួយតាំងនៅលើឆ្នេរគង្គាក្នុងខេត្តមួយនៃមគ្គធររត អាត្មាទៅដល់ភូមិស្រុកនោះនាវេលាថ្ងៃរសៀលនៅក្នុងថ្ងៃមួយលុះបានដឹងថាសមណៈប្លែកមុខមកสนៈចិត្តភូមិស្រុកអ្នកភូមិស្រុកប្រមដោយប្រធានភូមិស្រុកក៏ចេញមកសន្ទនីនឹងអាត្មាភ្លាមកាលស axs ួសសុខទុក្ខគ្នាតាមសុជីវធរហើយការសន្ទនាលាទ្ធិជំនឿក៏ចាប់ផ្ដើមឡើងមនាលឧបាសក តើលោកអ្នកទាំងឡាយរាប់អានអ្វីជាទីពឹងមេស្រុកដែលធ្វើនេតិជាតំណាងអ្នកស្រុកក៏បានឆ្លើយថាពួកយើងខ្ញុំរាប់អានមូនីទាំង7ជាទីពឹងតើមូនីទាំង7ដែលលោកថានោះគឺនរណានៅទីណាបបិទ្ធសមណៈមូនីទាំង7គឺកាសបៈអតរៃភិរៈទ្វាជៈ គោតមៈវិស្วามិតចមតិទ្ធិវាសទ្ធមុនីទាំង7នេះកើតមុនព្រះវាតទៅទៀតវេលានេះនៅលើឋានសួរក្នុងយប់ខែងងឹតនៃផ្ទៃមេឃស្រឡះបើលោកសំឡឹងមើលទៅលើមេឃនឹងឃើញផ្កាយ7ดวงនេះរៀងរាយគ្នាជារូបរាងដូចសัตว์ខ្លាឃ្មុំនោះឯងគឺមុនីទាំង7របស់ពួកយើងខ្ញុំ តើមូនីទាំង7ជាទីពឹងចំពោះពួក ਲੋ កបានយ៉ាងណាបបិទ្ធសមណៈមូនីទាំង7ចុះមកពីនិតមនុស្សលោកម្ដងម្ដងបាននរណាមានភក្តីភាពចំពោះលោកយ៉ាងមុមមួនតាំងចិត្តក្រាបសំពះបូជាលោកដោយគោរពលោកក៏មណដាលឲ្យអ្នកនោះមានសេចក្តីសុខជួបជោគលាភកាលស្លាប់ហើយក៏បានឡើងឋានសួគ៌ថាហើយនាយស្រុក បលើកដៃសំភះព្រះอาทិទេពរបស់ខ្លួននិងពោលនាមមូនីទាំង7យ៉ាងចាំស្ទាត់សំដែងឲ្យឃើញគិរវៈភក្តីភាពដ៏មមួនស្វិតស្វាញរបស់គេ។បើអាត្មាបញ្ជាក់ហេតុផលកាច់បំបាក់ជំនឿជឿกันរបស់ពួកគេក្នុងខណៈនោះភ្លាមទៅពួកគេមុខជាខឹងនឹងអាត្មា។អាត្មាក៏អង្គុយនៅស្ងៀម។ពេលនោះមេស្រុក កសួរមកអាត្មាវិញថាបបិទ្ធសាមណៈតើលោករອບអានអ្វីជាទីពឹងអាត្មាមិនរອບអានអ្វីជាទីពឹងមិនរອບអានណោណាជាទីពឹងទេអាត្មាទីពឹងខ្លួនឯងព្រះបរមគ្រូរបស់អាត្មាប្រដៅទុកថាអត្តាហេអតនោនេតោប្រាមោកថាខ្លួនជាទីពឹងរបស់ខ្លួនកោហេនេតោបរោសញ្ញា ប្រៃមកថាអ្នកដតៃណានឹងមកជាទីពឹងបានអាត្មាជាពាកប្រៀនប្រដៅព្រះបរមគ្រូទើបកាន់ខ្លួនជាទីពឹងរបស់ខ្លួនមេស្រុកធ្វើមុខឆ្ងល់ចំពោះសម្តីរបស់អាត្មាហើយក៏និយាយឡើងថាបើលោកម្ចាស់ជាមនុស្សមិនមានអំណាចបដិហាអអ្វីមិនមានរឹតដែលចេះអអ្វីទេតើលោកទីពឹងខ្លួនឯងបានយ៉ាងណាទៅ ព្រោះហេតុតែអាត្មាគ្មានឫទ្ធិដែលជាអ្វីនេះឯងហើយទើបត្រូវពឹងខ្លួនឯងបើអាត្មាមានឫទ្ធិដូចជាមុននេះទាំងប្រាំពីរអាត្មាក៏មិនបាច់ទីពឹងខ្លួនឯងទេវេលានេះអាត្មាប្រៀបដូចជាបរិសុទ្ធដែលហែលនៅក្នុងផ្ទៃទុនលីព្រោះលិចទូកអាត្មាត្រូវอาศ័យដៃជើងនឹងកម្លាំងកាយរបស់ខ្លួនឯងហែលតឹកទៅឲ្យទាល់តែដល់ច្រាំងអាត្មាត្រូវតែតស៊ូនឹងរលកនឹងក្រពើឆ្លាមកក ដោយខ្លួនឯងມັນមាននរណាមកហាមឃាត់រលកຕົកបានມັນមាននរណាមកចាប់ចងឆ្លាមកកគ្រប់ផ្ទុកມັນមាននរណាមកចាប់ដៃចាប់ជើងរបស់អាត្មាឲ្យហែលទឹកទេអាត្មាត្រូវធ្វើដោយខ្លួនឯងគ្រប់យ៉ាងលោកដ៏ធំទូលាយនេះឯងគឺមហាសាគូយើងកើតមកក្នុងលោកក៏ដូចជាធ្លាក់ចុះទៅក្នុងមហាសាគូនេះយើងត្រូវតស៊ូដើម្បីឲ្យជីវិតយើងរស់នៅ យើងត្រូវរកអាហារមកបរិភោគដើម្បីចិញ្ចឹមរាងកាយយើងត្រូវរកលំនៅមកកាពារកម្ដៅឃ្យល់ភ្លៀងយើងត្រូវរកសម្ពាត់អាងមកស្លៀកពាក់យើងត្រូវរកធនតាមការពារโรคកาลបើជំងឺរបស់ទាំងនេះមិនមានព្រះអាទិត្យទេពអង្គណានាំមកប្រគល់ឲ្យយើងទេ សុមបីបួងសួងបន់ស្រន់បូជាយ៉ាងណាក៏ដោយក៏មិនដែលឃើញថាបានសម្រេចដូចប្រាថ្នាឡើយឆ្លាមមកកក្រពើនិងរលកក្នុងទន្លេគឺសេចក្តីលំបាកតោកយ៉ាទាំងឡាយដែលឆ្លងចូលមកក្នុងជីវិតរបស់ពួកយើងមួយគ្រាមួយគ្រាដូចជាជំងឺដំកាត់ផ្សេងផ្សេងទឹកលិចស្រូវក្នុងស្រែឬស្រែគ្មានទឹកកើតរោគអាសន្នរោគចៅលួចប្លន់ លឿងឆេះផ្ទះឧបសគ្គទាំងនេះត្រូវតស៊ូដោយខ្លួនឯងនឹងបួងសួងបន់ស្រន់ឲ្យទេវតាណាមួយមកជួយក៏មិនបានទេនៅពេលនោះអ្នកស្រុកម្នេកក៏ទៅឡាងថាសម្រាប់វត្ថុខាងក្រៅយើងរកខ្លួនឯងនេះជាសិក្តិសិទ្ធប៉ុន្តែសម្រាប់សិក្តិសិទ្ធខាងក្នុងចិត្តនោះយើងមិនអាចរកខ្លួនឯងបានទេ សេចក្តីសពជាពរពិសេសដែលមនីទាំង7ប្រទៀនឲ្យអ្នកដែលមានកិរិយវភក្តីភាពនៅក្នុងលោកមនាលឧបាសកសេចក្តីសពមាន២យ៉ាងទី1គឺសពតកតងនឹងវត្ថុបានដល់សពដែលកើតពីការមានអាហារបរិភោគគ្រប់គ្រាន់មានកេហដ្ឋាននៅយ៉ាងសប្បាយមានសម្លៀកបំពាក់និងប្រដាប់តែងការយ៉ាងគ្រប់គ្រាន់ មានធម៌សម្រាប់បំបត្តិរោគភ័យឈឺចាប់មានបົດភរិយាញាតិមិត្តសម្រាប់ជាទីកក់ក្ដៅចិត្តទី2សេចក្តីសុខមិនអាស្រ័យវត្ថុបានដល់សេចក្តីសុខដែលកើតពីការលះបង់វត្ថុទាំងពួងចេញទៅបួសជាបព្វជិតនិតនៅក្នុងព្រៃដ៏ស្ងាត់ធ្វើសេចក្តីព្យាយាមកំចាត់កិលេសផ្សេងផ្សេងចេញចាកចិត្តនេះលោកថាមូនីទាំង7ឲ្យសេចក្តីសុខដល់លោក តើឲ្យសេចក្តីសុខដោយប្រភេទណាអ្នកស្រុកម្នាក់នោះធ្វើអកការបកិរិយាស្ទាក់ស្ទើរបន្តិចហើយក៏ឆ្លើយថាខ្ញុំសំដៅទៅដល់សេចក្តីសុខទាំងពីរយ៉ាងសំដៅសេចក្តីថាសេចក្តីសុខទាំងពីរយ៉ាងតើមុននេះទាំង7ជាអ្នកប្រគល់ឲ្យលោកយ៉ាងណឹងឬលោកជ្រាបហើយថាសេចក្តីសុខប្រភេទទី1កើតមកអំពីទ្របកាលមានទ្របគ្រប់គ្រាន់សុខប្រភេទនេះក៏កើតឡើង លោកព្រមទទួលហើយថាព្រពទាំងឡាយដែលមាននេះព្រោះលោករកដោយខ្លួនឯងមិនមែនទេវតាអងណាហុចឲ្យទេការលោករកទ្រពខ្លួនឯងបានសេចក្តីសុខដូច្នេះនឹងតាមមូនីទាំង7ជាអ្នកប្រគល់ឲ្យតើសំហេតផលទេសំនួររបស់អាត្មាធ្វើឲ្យអ្នកស្រុកអ្នកភូមិគ្រប់គ្នានៅស្ងៀមស្ងាត់កាលឃើញបានការអាត្មាទៅបញ្ជាក់តទៅទៀត មនីលឧបាសកសេចក្តីសុខប្រភេទទី2មិនតេតងនឹងវត្ថុជាសុខកើតពីសេចក្តីបរិសុទ្ធនៃចិត្តការលោកធ្វើចិត្តលោកឲ្យបរិសុទ្ធស្អាតប្រះចាកសេចក្តីហួងហែងសេចក្តីកង្វល់សេចក្តីលោភសេចក្តីក្រោធសេចក្តីវងវិញបានយ៉ាងដាច់ខាតហើយសេចក្តីស្ងប់សុខត្រជាក់ត្រជំក៏កើតឡើង ចិត្តរបស់លោកនិងបិរិសិទ្ធបានក៏ប្រុសការជំរះសម្អាតរបស់លោកខ្លួនឯងលោកត្រូវតែជំរះដោះខាត់សម្អាតចិត្តរបស់លោកដោយខ្លួនឯងបើដៃរបស់លោកប្រឡាក់របស់ស្មោកគ្រោកលោកត្រូវប្រើទឹកជំរះលាងដៃទើបបានស្អាតទោះបីលោកធ្វើការបូជាចំពោះព្រះអតិទេពបន់ស្រន់ឲ្យដៃរបស់លោកស្អាតយ៉ាងណាយ៉ាងណាក៏ដោយក៏ដៃរបស់លោកមិនអាចស្អាតបានឡើយ របស់ស្មៅគ្រូបនោះនឹងមិនបើងហៅចាញ់ពីដៃរបស់លោកបានជាដាច់ខាតកាលបើអត្តមាបញ្ជាក់ហេតុផលតទៅទៀតអ្នកស្រុកក៏កើតសេចក្តីជ្រះថ្លាគ្របគ្នាប្រគល់កាយនិងចិត្តជាសិស្សរបស់អត្តមាអត្តមាបញ្យលថាមនីលឧបាសកទាំងឡាយឆ្ងាយពីទីនេះទៅផ្លូវបាឈមប្រទេសមានក្រុងមួយឈ្មោះសាវត្ថីជារាជធានីរបស់ កោសលរតរាជធានីនោះសម្ដេចព្រះមហាសាសនាសម្មាសម្ពុទ្ធជាម្ចាស់គង្គនៅព្រះអង្គជាព្រះបរមគ្រូរបស់ទេវតានិងមនុស្សទាំងឡាយអាត្មាក្រនតៃជាសិស្សរបស់ព្រះអង្គទេលោកអ្នកទាំងឡាយចូលតាំងចិត្តរលឹកដល់ព្រះអង្គកាន់យកព្រះអង្គជាគោលប្រចាំចិត្តនិងប្រតិបត្តិតាមពាក្យប្រៀនប្រដៅរបស់ព្រះអង្គចុះ លោកអ្នកទាំងឡាយនឹងជួបប្រទះសេចក្តីសោកតាមសមគੂដល់ការប្រតិបត្តិរបស់ខ្លួនតអំពីនេះអាត្មាបានបញ្ជាក់ផ្លូវដំណើរជីវិតតាមបែបព្រះពុទ្ធសាសនាឲ្យជាទីយល់ច្បាស់ដល់ពួកគេហើយរំលឹកថាសូមគំនិតថាអវ័យគ្រប់យ៉ាងគ្រប់ប្រការត្រូវធ្វើដោយខ្លួនឯងលោកអ្នកត្រូវធ្វើដំណើរខ្លួនឯងទៅនឹងបានដល់ទិសដៅជាគោលមំណង ព្រះសមាសំពុតក្ដីអធមាក្ដីអ្នកឯទៀតឯទៀតក្ដីក្រន់តៃជាអ្នកបញ្ជាចង្អុលបង្ហាញប្រាប់ផ្លូវតែប៉ុណ្ណោះអធមាស្នាក់នៅទីនោះ3ថ្ងៃតាមពាក្យនិមន្តរបស់អ្នកស្រុកហើយក៏ចេញដំណើរធ្វើបណិចរតទៅទៀតក្រៀមមួយអធមាបានទៅដល់តំបន់ឈ្មោះកានិកៈក្រៀមក្នុងដែនមគ្គធៈប្រជាជនក្នុងភូមិនេះ គោរពរាប់អានព្រះអទីទេពជាស ரண ៈនឹងជាមុំនៅក្នុងសិគដីស័ក្តិសិទ្ធិរបស់មុនមួយបົດដែលហៅឈ្មោះថាកយៈត្រីគេជឿថាមុនកយៈត្រីនេះស័ក្តិសិទ្ធិណាស់សំបីទេពតាកាលដែលបានឮមុននេះក៏ត្រូវញាប់ញ័រខ្លួនមានតែមនុស្សវណ្ណៈប្រៀមប៉ុណ្ណោះទេទើបមានសទ្ធិស្វាទធីមុននេះបាននឹងត្រូវស្វាទធីដោយសំលេងតិចៗ មិនឲ្យមនុស្សវណ្ណៈស៊ូត្រៈបានលឺជាដាច់ខាតសូម្បីតែភរិយាក្នុងរវាងមានរដូវក៏មិនឲ្យបានលឺលុះអាត្មាទៅដល់គេមកនិយាយប្រាប់ពីភាពស័ក្តិសិទ្ធិរបស់កិយាត្រីនេះឲ្យអាត្មាสนับสนุนកាលអាត្មាសូមឲ្យគេស្វាត្យាឲ្យสนับสนุนគេក៏សាកសួរដល់វណ្ណៈរបស់អាត្មាជាការធម៌អាត្មាប្រាប់គេថាជាបព្វជិត កေយុលសម្គាល់ថាអាត្មាជាព្រៀមទើបស្វត្ថិយមុនកិយាត្រីនេះឲ្យស្នាប់ដូចតទៅតតៈសាវីត្រៈវីរេនយមៈភិរតោទេវីអសយៈធិមហិធិយោយូនីបរណោតយតៈប្រម៉ោកថាពួកយើងសូមបងឱអ្នកមកសការនៅរកសមីដល់គពោះរបស់ព្រះសូរិយាទេពអ្នកជាធម៌ឬវត្ថុទាំងអស់ អ្នកនោមយើងឲ្យកើតសេចក្តីដឹងសេចក្តីយល់ជាអ្នកដូចดวงនេត្រានីបិដាននៃសួរដូចនេះកាលបើបានស្ដាប់មុនដល់ស័ក្តិសិទ្ធិរបស់អ្នកស្រុកហើយអាត្មាមើលមិនឃើញថាពាកត្រឹមប៉ុណ្ណោះនឹងធ្វើឲ្យទេពដាខ្លាចបានយ៉ាងណាប៉ុន្តែអាត្មាក៏អង្គុយនៅស្ងៀមមិនបាននិយាយចំទាស់គេឡើយអ្នកស្រុកម្នាក់សួរឡើងថា តាសមណមានមុនសម្រាប់ការពីខ្លួនខ្លះទេលោកធ្វើដំណើរដើរទៅតែម្នាក់ឯងមានភ័យយនរាយនៅជុំវិញបើគ្មានមុនការពីខ្លួនក៏គួខ្លាចថានឹងមិនរួចអំពីភ័យយនរាយទេអាត្មាក៏ឆ្លើយឡើងវិញព្រ្លៀមថាមានដោយនិតក្នុងចិត្តសរសើរក្នុងគូលបំណងល្អរបស់ពួកគេ បាលោកចងស្នាប់អាត្មានឹងស្វាទធីយឲ្យស្នាប់កាលបើឃើញពូនអ្នកស្រុកសំដែងចំណងចងស្នាប់ទើបអាត្មាលើកយកអាវាតបាដិមោកដែលជាភាសិតប្រមូលពាក្យប្រៀនប្រដៅរបស់ព្រះពុទ្ធមកស្វាទធីយសัพពបាបបសាអការណានប្រៃមកថាការមិនធ្វើសេចក្តីអាក្រក់គ្រប់យ៉ាងកោសលាសុបសੰបត្តិប្រៃមកថាការធ្វើអំពើល្អគ្រប់យ៉ាង សច្ចតៈបរិយោតិបនុងប្រ მო កថាការជម្រះចិត្តរបស់ខ្លួនឲ្យស្អាតភុផងនេះហើយជាមុនរបស់អាត្មាអ្នកណាប្រតិបត្តិបានតាមនេះអ្នកនោះនឹងមានសក្តិសិទ្ធិសក្សមគ្រប់កាលអាត្មាបានខំប្រឹងប្រែងសំដែងពុនយល់សក្តិសិទ្ធិរបស់មុននេះឲ្យពួកអ្នកស្រុកស្ដាប់រហូតគ្រប់គ្នាកើតជ្រះថ្លាជឿ នឹងចង់រៀនយកទុកការពារខ្លួនមនុស្សម្នាសួរឡើងថាតើមុននេះមានវិធីរក្សាយ៉ាងណាខ្លះមានវិធីរក្សាដូចនេះគឺមុនពេលដែលលោកនឹងគិតធ្វើໄວនឹងនិយាយໄວនឹងធ្វើໄວសូមឲ្យគិតមើលជំនវិញស្រួលបួលជាមុនសិនថាការធ្វើការនិយាយរបស់ខ្លួនជាការបង្កបង្កើតសេចក្តីទុកឲ្យដល់ខ្លួននឹងអ្នកដទៃឬទេ បើឃើញថាជាការបង្កទុកបង្កើតទៅក៏កុំនិយាយក uh, ុំគិតកុំធ្វើអំភើនោះជាដាច់ខាតបើឃើញថាការធ្វើនិយាយគិតនោះអាចបង្កបង្កើតសេចក្តីស្ងប់សេចក្តីសុខចម្រើនដល់ខ្លួននិងអ្នកដទៃមិនខុសសីលធម៌និងច្បាប់របស់រដ្ឋក៏ចូលធ្វើតែចុះបើរក្សាបានដូចនេះមុនរបស់លោកនិងខាងពូកែតែបើរក្សាមិនបាន មុនរបស់ ਲੋ កនឹងសាបប្រលៀបអាត្មាធ្វើដំណើរមកតែម្នាក់ឯងដោយមិនមានអាវុធអ្វីជាប់មកនឹងខ្លួនឡើយបានទៅប្រទេសនឹងសัตว์សាហាវខ្មោចបិសាចនឹងចោរចិត្តខុសខើតែមុននេះជួយឃុំក្រងឲ្យអាត្មារួចចាកភ័យជំនេចប្រណមដល់តៃក្រៅពីនេះគឺមានទេពួក ਲੋ កអាចស្វាធិយដោយសំលេងខ្លាំងប៉ុណ្ណោះក៏បាន នឹងអាចប្រាប់នោណានោណាតទៅទៀតក៏បានបើប្រាប់ព្រមទាំងពន្យល់អ្នកដតីឲ្យយល់នៃបានច្រើនត្រឹមណាលនោះមុនរបស់លោកក៏ពូកែស័ក្តិសិទ្ធច្រើនឡើងត្រឹមនោះដែរកាលបានបង្រៀនពុទ្ធមុនដល់អ្នកស្រុកកានិកៈក្រៀមហើយអាត្មាក៏ធ្វើដំណើរតទៅមុខទៀតចំពូកទី5ស្ត្រីចរិយា អស់លោកអ្នកអានអ្នកស្ដាប់ទាំងឡាយល្ងាចថ្ងៃមួយខណៈកំពុងដើរនៅកណ្ដាលព្រៃអាត្មាបានឮសំឡេងត្រហោយំទួញរៀបរាប់ចេញមកពីព្រៃខាងក្នុងទើបឈប់ឈរស្ដាប់ដោយយកចិត្តទុកដាក់សំឡេងនោះជាសំឡេងរបស់សត្វត្រីម្នេញលឺមកយ៉ាងគួឲ្យខ្លាចផ្សាពីព្រៃខាងខាងផ្លូវធ្វើឲ្យសេចក្តីមេត្តាករុណាកើតឡើងក្នុងចិត្តរបស់អាត្មាភ្លាម ព្រះពុទ្ធជាម្ចាស់បរៀនប្រដៅឲ្យមានសេចក្តីមេត្តាករុណាអណិតអាសូរអ្នកដតីនិងរោគផ្លូវជួយអ្នកដតីបាលមមនឹងជួយបានគិតដល់ព្រះពុទ្ធវចនាត្រង់នេះហើយទើបអត្តមាកាត់ចិត្តដើររោគប្រីតម្រង់ទៅរោគសម្លេចនោះភិបដែលនៅខាងមុខអត្តមាគឺស្រ្តីជារីមនៈកំពុងអង្គុយទួញយំនៅចិត្តគំណោភ្លើងធំ អាត្មាអាចកាត់ស្មារតីបានភ្លាមថាគាត់កំពុងតែយំរលឹកនឹកដល់បកគលជាទីស្រឡាញ់ណាស់ម្នាក់ដែលស្លាប់ទៅនឹងពេលនេះកំពុងតែត្រូវភ្លើងឆេះនៅលើជើងថ្កោអាត្មាក៏សួរគាត់ lang ថាអ្នកមីងអ្នកមីងកំពុងយំរលឹកដល់នរណាគាត់ក៏ងើបមុខទៅទឹកជោកដោយទឹកភ្នែកសំលឹងមើលមកហើយឆ្លើយទាំងខ្សឹកខ្សួលថា ខ្ញុំករណារកំពុងយំរលឹកដល់កូនខ្ញុំករណារមានកូនប្រុសតែម្នាក់គាត់ក៏ស្លាប់ចោលខ្ញុំទៅហើយកូនហើយកូនមិនអណិតម៉ែខ្លះឡើយឆ្ល lãi ប្រាប់បានប៉ុណ្ណេះស្ត្រីជិះរីក៏យំរៀបរាប់តទៅទៀតដោយសំឡេងខ្លាំងជាងមុនអាត្មាបណ្ដោយឲ្យគាត់យំលូត្រាតែឃើញថាគាត់នឿយល្វើយសំឡេងខ្សੇវស្អកហើយ អាត្មាផ្ដើមសំដែងធေါ်លួងលោមគាត់ដោយអ៊ូបាយអ្នកមីងអាត្មានឹងនិយាយរឿងចម្លែកឲ្យស្ដាប់មួយរឿងបើអ្នកមីងចង់ស្ដាប់អាត្មាជឿថាកាលណាបានស្ដាប់រឿងនេះហើយជូនកាលអ្នកមីងអាចនឹងសบายចិត្តខ្លះប្រព oe ប្រគុណជាម្ចាស់និយាយអ្វីក៏និយាយមកចោះស្ត្រីជារីឆ្លើយដោយមិនសូវជាយកចិត្តទុកដាក់ នៅតែខ្សឹកសួលអង្គុយមើលកងភ្លើងដោយដួងភ្នែកទៅទឹកជោកដោយទឹកភ្នែកអាត្មាចាប់ផ្ដើមនិយាយរឿងដែលកើតឃើញឡើងបានក្នុងខណៈនោះថាកាលពីម្សិលមិញពេលដែលធ្វើដំណើរមកដល់ឆ្នេរទន្លេគង្គាអាត្មាបានជួបស្រ្តីម្នាក់កំពុងឈរយំខ្សឹកសួលនៅលើឆ្នេរទន្លេគង្គាដូចជាអ្នកមីងកំពុងទីយំក្នុងពេលឥឡូវនេះដែរ អាត្មាក៏បានចូលទៅសួរនាងថាហើយទៅវិញបានជានាងយំនាងឆ្លើយថានាងបានមកឈរនៅច្រាំងទុនលេនេះតាំងតែពីព្រឹកខំហាម5ទឹកក្នុងទុនលេមិនអោយហូរទៅក្រោមនាងបានលួងលោមអង្វរដោយពាក្យផ្អែមល្ហែមខ្លះកំហែងគំរាមខ្លះជេរប្រតិចខ្លះតែទឹកមិនស្ដាប់សម្លេងរបស់នាងចេះតែហូរទៅមិនឈប់ឈរតាមនីតិរបស់ខ្លួន នាងខូចចិត្តត្បិតហាមទឹកមិនស្ដាប់តើបឈរយំកន្តក់កន្តិញអ្នកមីងបើអ្នកមីងបានជួបស្រីនោះដោយអាត្មាតើអ្នកមីងគិតថាស្រីនោះជាមនុស្សឈួតឬក៏ជាមនុស្សមានស្មារតីល្អគឺឈួតនោះឯងហើយប្រគុណម្ចាស់ទឹកហូរតាមធម្មតាប្រកបដីរបស់វានឹងតើហាមវាឲ្យឈប់ហូរបានដោយមិនដាច់កើតបើហាមវាមិនស្ដាប់ហើយយំខូចចិត្ត គាត់ជាមនុស្សឈួតពឹតៗហើយប្រគົນម្ចាស់កាលនិយាយបង្ហើបផ្លែដូច្នេះអាត្មាក៏បន្តទៅទៀតបើស្រ្តីនោះឈួតអ្នកមីងក៏ឈួតដូចគ្នាដែរតើខ្ញុំឈួតយ៉ាងម៉េចប្រគົນម្ចាស់ស្រ្តីចាស់បែរមកសួរអាត្មាដោយសេចក្តីមិនពេញចិត្តឈប់សិនឈប់សិនកុំអល់ខឹងចាំស្ដាប់ហេតុផលរបស់អាត្មាសិន មនុស្សយើងគ្រប់គ្នាការដេកហើយត្រូវតែស្លាប់ມັນមានលោណាហាមសេចក្តីស្លាប់បានទេព្រោះជាធម្មតារបស់សត្វពូជនិងរបស់ផ្សេងផ្សេងទាំងពួងកាលកើតឡើងហើយត្រូវប្រែប្រួលសាបសូនទៅវិញมันមានធម្មជាតិណានៅក្នុងវងរហូតទេការដេកហើយក៏ស្លាប់ទៅតាមធម្មតារបស់យើងដូចខ្សែទឹកក្នុងទន្លេគង្គាដែលហូរទៅមិនឈប់ឈរ ខ្លួនប្រុសរបស់អ្នកមីងកាន់មកហើយក៏ស្លាប់ទៅតាមធម្មតារបស់គេអ្នកមីងមិនចង់ឲ្យគេស្លាប់ព្រោះសេចក្តីស្រឡាញ់ចង់ឲ្យគេនៅនឹងអ្នកមីងរហូតទៅកាលបើគេនៅនឹងអ្នកមីងគេស្លាប់ចូលទៅអ្នកមីងក៏យំគំទក់គំតិញកាលបើដូច្នេះអ្នកមីងក៏មិនខុសផ្លែកអ្វីពីស្រីដែលហាមប្រាមទឹកទន្លេក្នុងគង្គាមិនឲ្យហូកាលបើមិនស្រេចតាមបំណងក៏ខូចចិត្តទួញយំ ដូច្នេះហើយទើបអាត្មាពូលថាមីងក៏ឈួតដោយស្រីនោះដែរផលរបស់អាត្មាធ្វើឲ្យស្ត្រីជារីឈប់យំគាត់អង្គុយឈ្ងោកមុខនៅស្ងៀមដោយព្រះគំនិតតែក៏នៅតែខ្សឹកសួរម្ដងម្ដងញោមស្រីមនុស្សយើងជាសัตว์មានផលនឹងធ្វើអ្វីទៅគួរគិតឲ្យល្អជាមុនថាអង្គើនោះអាចឲ្យប្រយោជន៍ ឬមិនសក្តិសុខដល់ខ្លួននឹងមនុស្សដទៃឬទេបើឃើញថាធ្វើទៅហើយគ្មានប្រយោជន៍ក៏មិនគួរនឹងធ្វើទេការយំទួញកន្តួកន្តិញដល់កូនដែលស្លាប់ទៅហើយនេះញោមស្រីបានប្រយោជន៍សុខអ្វីខ្លះអាត្មាមិនឃើញញោមបានអ្វីមកឡើយទោះញោមស្រីយំអោយទាល់តែទឹកភ្នែកคล้ายជាឈាមក៏កូនប្រុសរបស់ញោមມັນធ្លាប់រស់កើតឡើងវិញទេ មិនមាននរណាយកមាសពេជ្រកែវកងមកឲ្យញោមព្រោះការញោមទួញនេះទេញោមត្រូវតែខូចទឹកភ្នែកខូចកម្លាំងចិត្តខូចសុខភាពនិងអនាម័យជាអំពើដែលគ្មានបានអអ្វីទាំងអស់មនុស្សយើងបើធ្វើអ្វីវៃប្រះចាក់ប្រយោជន៍ដូចនេះតើនឹងឈ្មោះថាជាសัตว์មានផលមានវិញ្ញាណយ៉ាងណាបានស្រ្តីចិរានិយាយឡើងដោយសំលេងដែលផ្ដើមច្បាស់លាស់ជាងប្រក្រតី អ្នកមិនហើយប្រគុណម្ចាស់ពាក្យនិយាយរបស់ប្រគុណម្ចាស់ជួយបន្ធូរមិនធុយសេចក្តីទុក្ខសោកក្នុងចិត្តរបស់ខ្ញុំករណនាបានច្រើនជាព្រះគុណលោបការៈយ៉ាងក្រៃលែងដែលប្រគុណជួយឲ្យពលិភិភ្លឺស្វាងដល់ខ្ញុំករណនាតែសម្រាប់កូនប្រុសម្នាក់នេះខ្ញុំស្រឡាញ់គាត់ណាស់កាលគាត់ស្លាប់ទៅเติบហួសវិស័យនឹងហាម៥សេចក្តីទុក្ខសោកបានញោមស្រី ព្រះពុទ្ធជាម្ចាស់ត្រាស់ថាសេចក្តីសោករមែងកើតមកពីសេចក្តីស្រឡាញ់ដែលមិនសមបំណងស្រឡាញ់ច្រើនក៏សោកច្រើនស្រឡាញ់តិចក៏សោកតិចបើមិនស្រឡាញ់សោះក៏មិនសោកសោះកូនអ្នកដតៃដតៃស្លាប់មួយថ្ងៃមួយថ្ងៃច្រើនអ្នកណេះញោមស្រីក៏នៅប្រងើយប្រងើយព្រោះញោមស្រីគ្មានសេចក្តីស្រឡាញ់បើញៀតឆ្ងាយឆ្ងាយរបស់ញោមស្លាប់ញោមក៏កើតទុក្ខសោកខ្លា ព្រោះមានសេចក្តីស្រឡាញ់껃ខ្លះកាលកូនប្រុសរបស់ញោមស្លាប់ញោមកើតទុក្ខសោកសាយយ៉ាងខ្លាំងបំផុតព្រោះញោមស្រឡាញ់គេយ៉ាងច្រើនបំផុតព្រោះហេតុដូច្នោះព្រះពុទ្ធអង្គព្រៀនប្រដៅមិនឲ្យប្រកាន់មមក្នុងរបស់វ័យឲ្យច្រើនពេកទេមិនស្រឡាញ់រហូតដល់វង្វេងមិនឲ្យតាំងសេចក្តីសង្ឃឹមពិតស្អិតជាប់ទៅក្នុងរបស់ណាព្រោះកាលខំមម្នងក៏នាំឲ្យកើតទុក្ខ ញោមនឹង तर តាំងចិត្តកិត្តសង្គមទៅក៏បានតែត្រូវត្រៀមខ្លួនឲ្យសອບគ្រប់ទុកសម្រាប់តទល់នឹងផលទាំងពីរយ៉ាងរបស់វាគឺសក្តិដីសម្បំណងនិងសក្តិខុសសម្បំណងការងារគ្រប់យ៉ាងមានកិតិជាពីរគឺបានសម្រេចនឹងរលំរលាយកិលាគ្រប់យ៉ាងមានផលពីរគឺចាញ់នឹងឈ្នះបើស្រឡាញ់ការលេងកិលាយើងត្រូវប្រមទទួលផលទាំងពីរយ៉ាងនេះ มันមាននរណាបានទទួលរស់សេចក្តីផ្អែមល្ហែមឬជូរចត់តែម្យ៉ាងជារៀងរហូតនៅក្នុងជីវិតទេត្រូវបានទទួលផលទាំងពីរយ៉ាងផ្លាស់ប្ដូរគ្នាជាដរាបទៅត្រូវចេះពិចារណាឲ្យឃើញសភាពនៃសេចក្តីពិតរឿងនេះឲ្យប្រុងប្រៀបខ្លួនទុកឲ្យស្អាតអ្នកមិនប្រុងប្រៀបខ្លួនទុកកាលជួបប្រទះនឹងរស់សេចក្តីផ្អែមល្ហែមរបស់ជីវិតរមែងឈួតចត់ ឡើងជួព្រោះត្រេកអរសប្បាយកាលជួប្រទៀងនិងរស់សេចក្តីជូចចត់ក៏ឈួតព្រោះខូចចិត្តអ្នកប្រងព្រាបខ្លួនទុករមែញយញឹមជានិច្ចទាំងក្នុងក្រៀបានសុខក្នុងក្រៀបានជួបទុកទាំងក្នុងក្រៀសមបំណងនិងខុសបំណងចិត្តរបស់គេរឹងផឹងដោយថ្មភ្នំហិមាល័យដែលមិនញាប់ញយព្រោះខ្យល់បក់មកពីទិសទាំងបួនញោមស្រី ធម្មតាមនុស្សយើងកាលស្រឡាញ់គ្នាក៏រមែងធ្វើល្អចំពោះគ្នាកាលស្អប់គ្នាក៏រមែងប្រទូសស្រាយគ្នាតើញោមស្រឡាញ់កូននិងប្រាថ្នាល្អចំពោះកូនប្រុសរបស់ញោមແມ່ນដែរឬទេបើមិនແມ່ນហើយប្រគល់មកចាស់ខ្ញុំស្រឡាញ់គេក្រៃលែងជាងខ្លួនឯងទៅទៀតបើមានវិធីណាដែលអាចធ្វើឲ្យគេមានសេចក្តីសុខបានខ្ញុំករุณានិងធ្វើឲ្យទាល់តែអស់សមត្ថភាព ប៉ុន្តែពេលនេះគេស្លាប់ទៅហើយតើខ្ញុំកើតណានឹងជួយគេយ៉ាងណាបានញោមស្រីមានផ្លូវមួយអាចជួយគេបានគឺការអุทิศកុសលទៅឲ្យគេចូលញោមឲ្យទៀនដល់បដិគ ih គៈគឺអ្នកទទួលអ្នកមានគុណធម៌ឬតាំងចិត្តរក្សាសីលក្នុងថ្ងៃអุปោសតឬធ្វើគុណសក្តិល្អយ៉ាងដតីដតី ហើយតាំងចិត្តផ្សាយចំណែកបន់ទៅឲ្យកូនប្រុសរបស់ញោមកាលបានទទួលហើយគេនឹងមានសក្តិសឹកសុំតាមសក្តិប្រាថ្នារបស់ញោមហើយបបិតព្រះគុណម្ចាស់ដរចម្រើនខ្ញុំក ാരണ ានៅមិនទាន់យល់ធេរដីការបស់ព្រះគុណទេកូនខ្ញុំក ാരണ ាស្លាប់ទៅហើយតែនៅទីណាក៏មិនដឹងផងមនីលញោមស្រីញោមស្រី អាចមិនដល់មែនប៉ុន្តែកូនប្រុសរបស់ញោមរមែងដឹងច ीण ិថាញោមនៅទីណាឧបមាថាថ្ងៃមួយញោមចេញចាកផ្ទះដោយមិនប្រាប់ឲ្យនរណាដឹងជាមុនស្វាមីរបស់ញោមមិនដឹងថាញោមទៅនៅទីណាទេប៉ុន្តែញោមខ្លួនឯងទោះទៅនៅទីណាឆ្ងាយប៉ុណ្ណាក៏រមែងដឹងប្រកាសក្នុងចិត្តថាស្វាមីរបស់ញោមនៅផ្ទះនោះនៅស្រុកនោះតើមែនឬទេ ប <inaudible> ាទ <wai> មានហើយប្រកពន្ធម្ចាស់អាត្មាមើលទៅស្រីចិរិយានៅតែសង្ស័យគាត់ក៏សាកសួរអាត្មាទៀតថាឧបមាថាខ្ញុំក ാരണ ាត្រូវការបញ្ជូលភញ្ញអាហារតែឲ្យខ្លួនប្រុសតើត្រូវធ្វើយ៉ាងណាលោកម្ចាស់ជូលញោមឲ្យអាហារជាទៀនទៅដល់សមមយាចកឬសាមណព ්‍ර ីមហើយអុទិសចំណាយបនឲ្យទៅអេ សេចក្តីចារិយាបន្តឡើងដោយសេចក្តីសង្ស័យកាលខ្ញុំករណនាយកអាហារទៅប្រគេនសមណៈព្រាមលោកបរិភោគអស់ទៅតើអាហារនឹងទៅដល់កូនប្រុសខ្ញុំករណនាបានដោយយ៉ាងណាទៅអាត្មាមិនបាននយាយថាអាហារទាំងនោះនឹងអន្តរាយទៅការកូនប្រុសរបស់ញោមទេតាមពិតគ្មានវត្ថុអវិញ្ញាទៅការកូនប្រុសរបស់ញោមបានទេព្រោះគេបានចាក់ចេញពីโลกនេះទៅโลกមួយទៀត ដែលជាលោកនៃចិត្តជាលោកដែលល្អិតសុខុមដែលมันអាចនឹងទទួលវត្ថុក្រៀតក្រើមดុំดំបានដូចជាអាហាររបស់មនុស្សបានទេប្រហេតុដូច្នេះហើយបានជាអាហារនិងវត្ថុដតៃដតៃมันអាចនឹងសម្រាប់ប្រយោជន៍ដល់កូនប្រុសរបស់ញោមបានទេត្រង់បានការដែលអាត្មាណែនាំឲ្យញោមយកអាហារទៅប្រគេនសមណៈ គឺនាំបីឲ្យអាហារក្រោធក្រៀននោះกลายជារបលអិត្តសុខុមគឺបុណ្យកុសលដែលចិត្តដល់ល្អិតសុខុមរបស់កូនប្រុសញោមអាចនឹងទទួលបានពិតមែនហើយថាកាលណាញោមយកអាហារទៅប្រគេនប្រសងលោកក៏ឆាន់អស់ទៅតែខាងក្រោយការប្រគេនការបរិភោគនិងការអស់ទៅនោះមានរបស់មួយកើតឡើងរបស់នោះគឺសក្តីល្អឬបុណ្យកុសល ហើយញោមក៏ឧទ្ទិសកុសលនេះឯងឲ្យដល់កូនប្រុសរបស់ញោមសម្ដៅសេចក្ដីថាកូនរបស់ញោមជាវិញ្ញាណល្អិតມັນអាចទទួលរបស់ក្រោធក្រៀនបានញោមត្រូវការយកវត្ថុក្រោធក្រៀនទៅច្នៃឲ្យល្អិតបញ្ជូនទៅឲ្យគេអាត្មានឹងលើកឧបមាឲ្យស្ដាប់ឧបមាថាកូនរបស់ញោមទៅជួបទុក្ខលំបាកនៅទីឆ្ងាយញោមអានិតគេ ប្រាថ្នានឹងបញ្ជូនផ្ទះទៅឲ្យគេមួយខ្នងញោមនឹងបញ្ជូនផ្ទះទាំងខ្នងទៅឲ្យគេតែຖືវាបានទេដែលស្រួលនោះញោមគួរលក់ផ្ទះនោះហើយផ្ញើប្រាក់ដែលជារបស់ទូចនឹងស្រាលជាងទៅឲ្យគេទៅកាលណាគេបានទទួលប្រាក់ពីញោមហើយគេអាចនឹងទទួលយកទៅသိမ်းផ្ទះបានតាមបំណងផ្ទះប្រៀបដូចអាហារវត្ថុដែលញោមប្រើធ្វើបន់ ការលក់ផ្ទះគឺការនាំយកអាហារវត្ថុនោះប្រកែកជូនទៅដល់អ្នកមានសិលប្រាជ្ញាញោមបានពីការលក់ផ្ទះគឺបុណ្យកុសលដែលបានចាត់ការធ្វើបុណ្យកុសលនោះបុណ្យកុសលនេះឯងញោមអាចបញ្ជូនទៅកូនប្រុសរបស់ញោមបានព្រោះបុណ្យកុសលជារបស់ល្អិតសុខុមมันមានរូបរាងដោយធានឹងវិញ្ញាណដ៏ល្អិតនៃកូនប្រុសរបស់ញោមអញ្ចឹងដែរ ព <laughs> ្រះសិទ្ធិចះក៏និយាយថាខ្ញុំក ാരണ ាប្រាម្មយល់ខ្លះហើយតែនៅមានចំណុចសង្ស័យខ្លះទៀតសូមសួរថាការផ្សាយប្រាក់ទៅឲ្យបុគ្គលអ្នកមានជីវិតរស់នៅនោះតាមប្រកបដីក៏ច្រើនតែមានមនុស្សនាំយកទៅព្រោះប្រាក់មាសជារបស់មានរូបតែបុណ្យកុសលជារបស់មិនមានរូបតើយើងនឹងផ្សាយទៅយ៉ាងណាតើនរណាជាអ្នកនាំទៅឲ្យដល់អ្នកដែលទទួល ញោមស្រីការអត់ទិសកុសលទៅឲ្យអ្នកស្លាប់តាមសពភិបិទ្ធរបស់វាมันមានអ្វីទៅมันមានអ្វីមកมันមានមនុស្សនោមទៅទេអាត្មាប្រៀបនឹងការផ្សាប្រាក់ត្រឹមតែដើម្បីឲ្យងាយយល់ប៉ុណ្ណោះកាលបើដូច្នេះបុណ្យកុសលទៅដល់អ្នកស្លាប់បានយ៉ាងណាអាត្មានឹងអធិប្បាយប្រៀបធៀបឲ្យស្ដាប់ ឧបមាថាញោមបញ្ជូនកូនប្រុសរបស់ញោមទៅកាន់សំណាក់អាចារ្យទីសាប៉ម៉ោកនៃក្រុងតកៈសិលាដើម្បីឲ្យសិក្សាសិលវិជ្ជាញោមឆ្លាញ់កូនប្រុសនោះណាស់គិតដល់គេជានិចយកចិត្តទុកដាក់រងចាំស្ដាប់ដំណឹងពីគេជារៀងរាល់ថ្ងៃតមកញោមបានដំណឹងថាកូនប្រុសរបស់ញោមផ្ទុយពីតាំងចិត្តសិក្សារៀនសូត្របែរជាទៅប្រព្រឹត្តប្រเดបណ្ដាដោយប្រការផ្សេងផ្សេង រហូតដល់អាចារ្យទិសាប្រម៉ោកដេញចាញ់ចាកសាឡាមិនឲ្យនៅសិក្សាតទៅទៀតកាលបានដំណឹងដូច្នេះតើញោមមានអារម្មណ៍យ៉ាងណាជាសោកឬជាទុកខ្ញុំក ാരണ ាមានអារម្មណ៍ជាទុកច្រើនញោមស្រីតើអ្វីទៅដែលធ្វើឲ្យញោមកើតទុកគឺការប្រព្រឹត្តអាក្រក់របស់កូនប្រុសខ្ញុំក ാരണ ានោះឯង ឥឡូវសអនុមតថាតតមកញោមបានដំណឹងជាថ្មីថាកូនប្រុសរបស់ញោមបានកាយប្រែខ្លួនហើយគេបានចូលរកអាចារ្យសូមអភ័យទោសហើយតាំងចិត្តសិក្សារៀនសូត្រដោយល្អប្រព្រឹត្តត្រឹមត្រូវរហូតបានជាទីស្រឡាញ់របស់អាចារ្យនិងមិត្តភ័ក្តិទូទៅនោណាៗក៏នាំគ្នាលើកដំកើងសរសើរកូនប្រុសរបស់ញោមកាលបានទទួលដំណឹងដូច្នេះតើញោមទទួលអារម្មណ៍យ៉ាងណាដែរ ជាសោកឬជាទុបជាសោកប្រកលមច្ឆាតើអ្វីទៅដែលធ្វើឲ្យញោមជាសោកព្រោះកូនប្រុសរបស់ខ្ញុំការណាត្រឡប់ខ្លួនជាមនុស្សល្អបានយ៉ាងនេះឯងញោមស្រីការធ្វើល្អឬអាក្រក់នៃកូនរបស់ញោមដែលនៅឆ្ងាយទៅដល់ក្រុងតកសិលាអាចឲ្យសោកនិងទុបដល់ញោមបានយ៉ាងណាការធ្វើល្អនិងអាក្រក់របស់ញោមក្នុងលោកនេះ ក៏អាយឲ្យសុខនឹងទុកដល់កូនប្រុសរបស់ញោមនៅក្នុងលោកដតីបានយ៉ាងនោះដែរបើញោមគិតដល់កូនប្រុសដែលស្លាប់ទៅហើយប្រាថ្នាឲ្យគេមានសក្តិសិទ្ធិសុខក៏ជួលធ្វើតៃសក្តិសិទ្ធិល្អហើយតាំងចិត្តឧទ្ទិសទៅឲ្យគេការតាំងចិត្តឧទ្ទិសចំពោះគេជាពិធីការសំដែងថាញោមនៅគិតរលឹកនឹកដល់គេនៅទុកគេជាកូនជាចៅសក្តិសិទ្ធិពិតត្រឹមតែញោមធ្វើសក្តិសិទ្ធិល្អប៉ុណ្ណា គេក៏ជាសោកល្មមហើយតែបើគេដឹងថាញោមធ្វើល្អតាមបៃគេដោយចម្ពោះនោះគេមុខជត្រេកអនឹងរឹងរិតតែមានសេចក្តីសោកក្រៃលែងបបិទ្ធប្រគុណម្ចាស់ដ៏ចម្រើនលោកម្ចាស់បានឲ្យសេចក្តីភ្លឺស្វាងដ៏ធំក្រៃលែងចម្ពោះខ្ញុំបកករណាដោយបិទ្ធលោកម្ចាស់ជាអ្នកបញ្ជាក់ផ្លូវដល់ខ្ញុំករណាដែលកំពុងវង្វេងផ្លូវ ជាអ្នកស្ទួយខ្ញុំករណនាឡើងមកពីរំដៅនៃសិក្ដីលងងខ្លៅនិងសិក្ដីទុកសោបខ្ញុំករណនានឹងតាំងចិត្តប្រតិបត្តិតាមពាក្យណែនាំរបស់លោកម្ចាស់តទៅរហូតអវសានជីវិតប្រាគុណដ៏ចម្រើនខ្ញុំករណនាមិនមានអវ័យបូជាគុណរបស់លោកក្រែងពីរបស់បន្តិចបន្តួចនេះទេថាហើយស្ត្រីជារីក៏លុះដៃទៅក្នុងអាវ យកគ្រឿងប្រដាប់កាយធ្វើដោយមាសចំនួន1ហុចមកឲ្យអាត្មាព្រាមឲ្យពលថាអលង្ការនេះមានតម្លៃច្រើនចំពោះខ្ញុំករណាខ្ញុំករណាបានថែរក្សាវាទុកតាំងចិត្តថានឹងឲ្យកូនប្រុសតែកាលបើគេស្លាប់ទៅហើយខ្ញុំករណាសូមថ្វាយដល់ប្រកបម្ចាស់សូមមេត្តាប្រុសទទួលយកចុះញោមស្រីអាត្មាជាសមនិក លះបងហើយដែលគេលេសត្របទាំងពួងអាត្មាមិនត្រូវការរបស់អ្វីក្រៅពីអាហារចិញ្ចឹមជីវិតត្រឹមមួយថ្ងៃមួយថ្ងៃនិងសម្ពុតបាត់បังរាងកាយប៉ុណ្ណោះទេអាត្មាមិនអាចទទួលរបស់ញោមបានទេជូលយកវាទុកវិញចុះញោមស្ត្រីជាយាមិនព្រមស្ដាប់បងខំអាត្មាឲ្យទទួលយកតាល់តែបានខ្ញុំគណនាបានកាត់ចិត្តដាច់ខាតហើយ ថានឹងប្រគេនរបស់នេះចំពោះព្រះគុណម្ចាស់ដើម្បីឧទ្ទិសភិក្ខុសលដល់កូនបើមិនឃើញដល់ខ្ញុំករុណាក៏ជូលសុំលោកម្ចាស់ឃើញដល់កូនខ្ញុំករុណាផងចុះអោបែយ៉ាងនោះជូលដាក់ຕົកនៅលើដីខាងមុខអត្តមារមកចុះស្ត្រីជាយរីក៏លើករបស់នោះបន្ទូលលើកបាល់អធិដ្ឋានរួចហើយក៏ដាក់ចុះតាមបង្គាប់របស់អត្តមារ ញោមស្រីអាត្មាទទួលយកទានរបស់ញោមស្រីហើយបុណ្យកុសលផលទានកើតដល់ញោមហើយចូលឧទ្ទិសចំណាយកុសលនេះដល់កូនប្រុសរបស់ញោមចុះញោមស្រីតេតតងនឹងមាសចំនួននេះគ្មានប្រយោជន៍អ្វីសម្រាប់អាត្មាទេដូចនេះអាត្មាសូមជូនឲ្យជាទានបងវិលដល់ញោមវិញនិងសូមឧទ្ទិសចំណាយកុសលនេះចំពោះកូនប្រុសរបស់ញោម ការទេសនាព្រានប្រដៅស្ត្រីជិរិយារហូតដល់វេលារោសៀងហើយអាត្មាក៏លាគាត់ធ្វើដំណើរចាក់ចេញបន្តទៅទៀតជំពូកទី6អគិភ័យលោកអ្នកអាននិងអ្នកស្ដាប់ទាំងឡាយក្រៀមមួយនោះអាត្មានៅចាំវចាសាន ೀಯ ស្រុកកៅកិឡាក្រៀមដែលជាតំបន់មួយនៃក្រុងរាជក្រឹត្យ អ្នកស្រុកបានអើពើជួយធ្វើកតតូចមួយខ្នងប្រគេនអាត្មានៅនាលជើងភ្នំចិត្តធាទឹកខាងក្រោយកតជាកំពូលភ្នំខ្ពស់ឡើងទៅខាងមុខកតមានលៀនថ្មធំទូលាយរៀបស្មើល្អបរិវេណជុំវិញមានដើមឈើផ្សេងផ្សេងធំធំលាតមែកបែកសន្លឹកក្របបាំងពីលើធ្វើឲ្យផែនថ្មមានម្លបត្រជាក់គួរអង្គុយសម្រាកពន់ពេកណាស់ រំលងផែនថ្មនេះចុះទៅជាលានដីទូលាយល្មមប្រមាណទីលានដីនេះមានកាត់តូចមួយខ្នងសម្រាប់ជាទីលំនៅរបស់ឧបាសកម្នាក់ដែលអ្នកស្រុកចាត់ឲ្យមកនៅចាំបំរើអាត្មាតអំពីនោះទៅជាដុំថ្មខ្ពស់រៀបរាយតគ្នាចុះទៅដូចជាចន្ទដែរធម្មជាតិរហូតដល់ផ្លូវទឹក លើទឹកនេះមានដើមឈើขนาดធំមួយដើមដួលដោយកម្លាំងខ្យល់ព្យុះយូរយានោះមកហើយទៅគង់នឹងត្រ ாய் មកខាងទៀតផ្លូវទឹកក្លាយជាស្ពានធម្មជាតិសម្រាប់ឆ្លងទៅបន្តបាត់នៅក្នុងភូមិស្រុកដែលនៅឆ្ងាយប្រមាណ500ជួរធ្នូបរិវេណនោះឧត្តមសម្បូរទៅដោយសัตว์ប្រីប្រភេទនានាតាំងពីសត្វតូចតូចដែលយំសំឡេងមុត យាមរិត្រីរហូតដល់មនព្រៃនិងតទាដែលតែងតែដើររកចំណៃស៊ីចិត្តចិត្តគាត់របស់អាត្មាដោយមិនបានសំដែងសេចក្តីតក់ស្លុតប្រន្ទុតអ្វីឡើយវាប្រហែលជាដឹងថាអាត្មាជាសមណៈអ្នកវាដាច់ឋាតហើយនៅការបៀតเบียนសត្វដទៃអ្នកមានពេញចិត្តព្រាបដោយមេត្តាធម៌អាត្មាបានបាយបាយដែលនៅសល់ពីឆាន់ទៅខាងខាង បានដោយឲ្យសັດទាំងនោះមកចកស៊ីតាមសបាយក្នុងវេលាថ្ងៃទីលំនូវរបស់អាត្មាពោពេញទៅដោយជីវិតតែក្នុងវេលារាត្រីក៏ស្ងៀមស្ងាត់ដោយព្រៃខ្មោចទោះបីដូច្នោះក៏ដោយក៏មិនធ្វើឲ្យអាត្មាហួតហែងចំបែងចិត្តគិតខ្លាចអ្វីទេឧបាសកម្នាក់មនព្រៃតទិរិយ នឹងព្រឹកសេចក្តីដ៏មានមូលបត្រត្រជាក់គ្រប់គ្រាន់ហើយសម្រាប់ឲ្យសេចក្តីកក់ក្ដៅដល់ចិត្តនៅក្នុងវិលាននោះអ្នកស្រ <today> ុកគ្រប <AUT1> <develop> <todavía> ់គ្នាកាលមកឃើញលំនូវរបស់អាត្មានោមគ្នាលွမ်းមាត់សរសើរថាស្ងប់សប្បាយគួររស់នៅអាត្មាឆ្លើយប្រាប់ថារូងភ្នំលំនូវព្រៃគឺស្រុកដើមរបស់មនុស្សកាលមនុស្សបានត្រឡប់មកឃើញស្រុកដើមម្ដងទៀតទើបដឹងថាគួរនៅ ក្នុងរវាងកណ្ដាលវសានុឯងហេតុការដ៏គួរសោកសៅមួយបានកើតឡើងយប់ជ្រៅនៃរាត្រីមួយខណៈដែលអាត្មាកំពុងពិចារណាធម៌នៅលើផែនថ្មមុកកតបានសង្កេតឃើញអណ្ដាតភ្លើងឆេះសន្តោសន្តិក្រហមឆៅឡើងត្រង់ភូមិស្រុកកៅកិ ලා ក្រៀមប្រอมដោយសំលេងស្រែកវោហវាសរបស់អ្នកស្រុកឮឡើង អាត្ម like ាកើតក្នុងចិត្តថាមុខជានឹងមានកើតអគិភ័យឡើងនៅផ្ទះនរណាម្នាក់ជាបិទ្ធប្រកតភ្លើងឆេះសន្ធោសន្ធៅអស់វេលាជាយូរទើបស្ងប់បាត់អនដាតថ្ងៃព្រឹកឡើងមេស្រុកបានមករកអាត្មាព្រមដោយទឹកភ្នែកហើយរាយការថាបបិទ្ធលោកម្ចាស់ដរចម្រើនកាលពីយប់មិញនេះបានកើតភ្លើងឆេះផ្ទះរបស់ខ្ញុំកាលរណាផ្ទះនឹងទ្រព្យសម្បត្តិ ត្រូវភ្លើងឆេះបំផ្លាញអស់រលីងហើយខ្ញុំករណនាคลายជាទុរគតខ្សត់ក្រហើយសូមប្រគុណជាម្ចាស់មេត្តាជួយផងអាត្មាក៏ឆ្លើយឡើងថាកុំព្រួយបារម្ភអីអាត្មានឹងជួយយ៉ាងពេញសមត្ថភាពសូមទានមេត្តាជួយឲ្យបានឆាប់ផងបើមិនដូច្នោះទេខ្ញុំនឹងប្រពួនកូនមុខជាអត់ស្លាប់ជាមិនខានមេស្រុកពោលដោយក្រវល់ក្រវាយចិត្ត អដ្ឋមានឹងចាប់ផ្ដើមជួយឥឡូវនេះឯងតែសូមអូវបាសោកស្ងប់ចិត្តបំភ្លេចរឿងឆេះផ្ទះទុកមួយគ្រាសិនមានស្រុកអង្គិយឆ្ងោកមុខដោយអាការៈសង្រោមល្អហើយអដ្ឋមាក៏ផ្ដើមជួយគេដោយធម៌អុស្សតឬធម៌តានដូចតទៅនេះមនាលអូវបាសោកចូលតាំងចិត្តឲ្យស្ងប់រំងាប់ហើយប្រុងប្រៀបស្ដាប់រឿង ដែលអាត្មានឹងនည်ទៀនឲ្យស្ដាប់នៅពេលអីឡើងនេះក្នុងរវិងដែលអាត្មាធ្វើដំណើរមកដោយលំដាប់នោះថ្ងៃមួយបានទេសនានៅក្នុងភូមិមួយព្រឹកឡើងក៏ចូលទៅបណ្ដាបាតក្នុងស្រុកតាមវិស័យសមណៈខណៈដែលកំពុងតានិមន្តដើរទៅតាមផ្លូវអាត្មាបានសង្កេតឃើញវងមនុស្សកំពុងចោមរោមមើលល ਵਾਈ ជាវងធំទៅអាត្មានិមន្តឈៀងចូលទៅចិត្តចិត្ត តាមបីនឹងមើលថាតើមានរឿងអ្វីកើតឡើងអត្តមាបានឃើញមនុស្សពីរបីនាក់កំពុងតែចាប់មនុស្សប្រុសម្នាក់ទាញចេញមកពីកម្មការដ្ឋានរបស់កម្មការីនាយស្មូនឆ្នាំងម្នាក់បរិះដែលត្រូវទាញអស់មកក៏ខំបង្រាស់តស៊ូត្រឡប់ចូលទៅរោងធ្វើឆ្នាំងនឹងវិញព្រមទាំងស្រែកថាខ្ញុំមិនទៅទេខ្ញុំមិនទៅទេទីនេះជាកម្មការដ្ឋានរបស់ខ្ញុំ ទ្រពសម្បត្តិគ្រប់យ៉ាងជារបស់ខ្ញុំខ្ញុំនឹងទៅយ៉ាងម៉េចកើតចំណែកមនុស្សទាំងឡាយមិនស្ដាប់គាត់ក៏ខំប្រទាញប្រទួងគាត់ចាញ់ទៅព្រមទាំងស្រាយថាឯងជាមនុស្សឈួតឯងជាមនុស្សឈួតហើយដោយបានឃើញហេតុការដោះចំណ ላይ នោះអាត្មាសួរទៅបារម្ភម្នាក់ថាតើកើតរឿងដើអ្វីគេក៏និយាយឲ្យស្ដាប់ថាបារម្ភម្នាក់ដែលត្រូវគេអូសទាញមកនោះជាមនុស្សផ្លែកមុខមកពីណាក៏មិនដឹងទេ កាលពីយុគមែងបានតែសូមសំណាក់នៅនឹងនាយស្មូនឆ្នាំប្រាប់ថាព្រឹកឡើងគេនឹងសូមលាធ្វើដំណើរតទៅសូមอาศัยនៅតែមួយយប់ប៉ុណ្ណោះនាយស្មូនឆ្នាំក៏ពេញចិត្តចាត់ទីស្នាក់ឲ្យដោយអធិស្រស័យមេត្រីរងរបស់ប្រើប្រាស់ផ្សេងៗយកមកឲ្យលុះព្រឹកឡើងបុរសចំណែកមុខនោះបែជាគៀជក្រាញថាគំបកការដ្ឋានអ្វីនឹងអ្វីអ្វីគ្រប់យ៉ាងក្នុងនោះជាទ្រព្យសម្បត្តិរបស់គេ មិនព្រមចាញ់ពីកំប្រការឋានរបស់នាយស្មូនឆ្នាំអ្នកស្រុកកិតថាគាត់នោះឈួតហើយទើមនាំគ្នាចាប់អ៊ូទាញចាញ់មកដូចតែបានឃើញនេះមនីលអបាសបាទលោកទៅជួបហេតុការដូចនោះលោកនឹងគិតយ៉ាងណាលោកកិតថាបរិភ័ណ្ឌនោះជាមនុស្សឈួតឬក៏ជាមនុស្សជាមេស្រុកដែលត្រូវភ្លើងឆេះផ្ទះក៏ឆ្លើយភ្លាមថាបរិភ័ណ្ឌនោះប្រកាត់ជាមនុស្សឈួត ព្រោះតែមៅយករបស់គេថាជារបស់ខ្លួនទាំងដែលខ្លួនមិនមានសិទ្ធិអ្វីឡើយអើបើបរោះនឹងឈួតមនុស្សទូទៅក៏ឈួតដែរអាត្មានឹងបញ្ជាក់ហេតុផលឲ្យស្ដាប់លោកនេះគឺកំភៈការរដ្ឋានរបស់នីសមូនឆ្នាំមនុស្សគ្រប់គ្នាជាអ្នកមកសូមអាស្រ័យនៅមួយដងមួយគ្រាក្នុងពេលมันយូក៏ត្រូវបែកក្លៀតទៅយើងមកកាន់លោកនេះដោយខ្លួនទទេសម្បត្តិមួយចំណិតតូច ក៏គ្មានជាប់មកនឹងខ្លួនទេទ្របសម្បត្តិផ្សេងផ្សេងដូចជាផ្ទះសម្បែងស្រែចំការចម្បានដំណាំប្រកាសយើងទៅនឹងរកបាននៅពេលក្រោយទេកាលដល់គ្រាយើងនឹងចាញ់ចាក់លោកនេះទៅយើងត្រូវចោលទ្របសម្បត្តិទាំងនេះទុកខាងក្រោយទោះមានច្រើនមានតិចត្រឹមណាក៏យកទៅជាមួយផងមិនបានទេបើសន្មត់ថាគ្រប់មនុស្សស្លាប់អស់ទ្របសម្បត្តិនឹងនៅក្នុងโลกនេះឯង វាក៏ត្រឡប់ទៅរកលោកដែលជាម្ចាស់ដើមរបស់វាវិញមនុស្សយើងគ្រប់គ្នាមិនមែនជាម្ចាស់របស់យើងជាអ្នកមកសូមអាស្រ័យនៅមួយដងមួយគ្រាក្នុងពេលមិនយូរត្រូវតែបែកឃ្លាតទៅវិញចោលរបស់ផ្សេងផ្សេងឲ្យអ្នកមកអាស្រ័យក្រោយប្រើប្រាស់តទៅកាលសេចក្តីពិតមានដូចនេះតាទ្របរបស់យើងនៅទីណារបស់យើងមិនមានតែមនុស្សភៀកច្រើនក៏និយមស្វ័តស្វាងថា ត ਿਆ ររបស់យើងប្រាមាររបស់យើងសំលៀកបំពាក់របស់យើងខ្សែចំការរបស់យើងជាប់នឹងនឹងវត្ថុទាំងនេះមិនចង់ឲ្យខ្លួនព្រាត់ចោលរបស់ទាំងនេះមិនចង់ឲ្យរបស់ទាំងនេះព្រាត់ចោលពីខ្លួនឡើយកាលកើតការព្រាត់បានេះហើយក៏កើតសេចក្តីសោកសៅខូចចិត្តក្រៀមក្រំរៀបរាប់រំរាយដោយធានឹងបរោះផ្លែងមុខដែលចូលទៅសោមស្នេហ៍ក្នុងគុំបកការរដ្ឋាន របស់កុំពកការីហើយគាចក្រាញថាជារបស់ខ្លួនត្រូវគេអូសទាញចាញ់ក៏មិនព្រមចាញ់ដូច្នេះហើយបានជាអាត្មាពលថាមនុស្សចំណាយច្រើនក៏ឈួតដូចជាមនុស្សផ្លែកមុខនោះដែរមនีលអូបាសុខកុំខោចាត់ឡើយដែលលោកត្រូវសូនបងនៅផ្ទះសំបាននិងទ្រព្យសម្បត្តិព្រោះហេតុដែលត្រូវភ្លើងឆេះនោះព្រោះរបស់ទាំងនោះមិនមែនជារបស់យើងទេ យើងខ្ចីគេមកប្រើមួយរយៈកាលប៉ុណ្ណោះឥឡូវនេះដល់វេលាដែលគេនឹងត្រូវហៅរករបស់គេទៅវិញហើយយើងក៏គួប្រកល់របស់នោះឲ្យគេដោយសេចក្តីត្រេកអរក្នុងកាលជីវិតរាងកាយរបស់យើងនៅមានយើងក៏រកជាថ្មីដូច្នេះចូលកុំសោកសៅឬខូចចិត្តអីចូលធ្វើចិត្តឲ្យរឹងបាំងឡើងក្នុងពេលមិនយូរលោកអាចសាងឋានៈរបស់លោកឲ្យស្រុកស្ដំបានដូចមុន mais រកអង្គីត្រៃរិះអស់វេលាដល់យូរទើបក្រាបសំពះអាត្មាហើយពោលដោយសំលេងច្បាស់លាស់ជាងមុនបបិទ្ធលោកម្ចាស់ដ៏ចម្រើនធម៌មទេសនារបស់លោកម្ចាស់ឲ្យពលឹងភ្លឺស្វាងច្បាស់លាស់ដល់ចិត្តខ្ញុំករណាច្រើនខ្ញុំករណាមិនធ្លាប់បានស្ដាប់ហេតុផលដូចនេះមកពីមុនទេទើបសំគាល់ដាច់ខាតថាទ្របទាំង lain ជារបស់ខ្លួនពិតពិតតែដែលបិទ្ធ វាក្រន់តៃជាវត្ថុធាតដែលយើងសូមខ្ចីប្រើម្ដងមួយគ្រាតែបំណោះក្នុងរវាងដែលមកស្រអាងអាស្រ័យនៅក្នុងលោកនេះតែតែបំណោះកាលចូលចិត្តយល់ហេតុផលនេះហើយធ្វើឲ្យខ្ញុំស្រាលចាក់ទុកបានសុខសបាយចិត្តច្រើនឡើងថាហើយគេក៏ក្រាបថ្វាយបង្គំសម្ពាអត្តមាដោយសេចក្តីគោរពម្ដងទៀតមនីលអ៊ូបាស មនុស្សសាមញ្ញគ្រប់គ្នារមែងធ្លាក់ក្រោមអំណាចនៃមោហៈនិងសេចក្តី mong វែងសេចក្តីភ័ន្តច្រឡំឬសេចក្តីជោលចិត្តខុសឃ្លាតចាកសេចក្តីពិតសេចក្តីពិតនោះមួយយ៉ាងគេយល់ឃើញមួយយ៉ាងផ្សេងទៅវិញហើយក៏ប្រកាន់ muam ថាជារបស់ពិតតាមសេចក្តីយល់សម្គាល់ខុសរបស់ខ្លួននោះគេសម្គាល់ខុសក្នុងរឿងអ្វីខ្លះគេសម្គាល់ខុសក្នុងរឿងទ្របថាជាទ្របរបស់ខ្លួនពិតពិត ទាំងដែលទ្របត្រឹមតែជាវត្ថុធាតមាននៅក្នុងលោកប៉ុណ្ណោះកាលគិតថាទ្របជារបស់ខ្លួនក៏ជាប់នៅក្នុងទ្របក្រវល់ក្រវាយទៅនឹងទ្របធ្វើអាក្រក់ព្រោះទ្របហើយក៏កើតទុក្ខព្រោះទ្របមនុស្សខ្លះបានយុះហើយក៏វង្វេងនឹងយុះគិតថាយុះជារបស់គងវងពិតប្រកតជាប់ស្អិតនៅក្នុងយុះស័កក្រវល់ក្រវាយព្រោះយុះស័ក ធ្វើអក្រក់ព្រោះយុស삭ហើយក៏បានទុកព្រោះយុស삭នោះតាមសេចក្តីពិតយុស삭បណ្ដាសាក្រាន់តែជារបស់ដែលសនមត់គ្នាឡើងមិនមែនកើតឡើងដោយខ្លួនឯងទេសមូនឆ្នាំអាចយកដីទៅសូនជាឆ្នាំចានចងក្រានពេញប៉ាន់ជារូបសัตว์ផ្សេងផ្សេងទៀតប៉ុន្តែក្នុងទីបំផុតវាក៏ទៅជាដីតាមដើមនោះឯង មនុស្សយើងអាចសន្និមត់ឲ្យជាព្រៀមជាវេសៈជាសូត្រៈជាចន្ទឌីលជាមេស្រុកជាទិហេនជាសេនាបតីជាព្រះរាជានិងជាអវយវ័យទៀតតែក្នុងទីបំផុតគេជាមនុស្សម្នាក់ដូចមនុស្សទាំងឡាយក្នុងលោកដែលត្រូវកើតចាស់ឈឺស្លាប់ផងគ្នាយុសសាទាំងឡាយត្រឹមតែជាការសន្និមត់ប៉ុណ្ណោះយុដែលប៉ របស់មនុស្សគ្រប់គ្នាគឺសัตว์លោកដែលសល់លានជីវិតมันចង់ស្លាប់ប្រាថ្នាសេចក្តីសុខសបាយស្អប់ចំណាយសេចក្តីទុគតបើមនុស្សយើងគិតជនិតថាខ្លួនត្រឹមតែជាសัตว์លោកមួយគេនឹងមិនវងវៃនឹងយោស័កខាងក្រៅដែលមនុស្សសន្មត់ឲ្យគេនឹងមិនក្រអឺតឡើងក្រអោងប៉ោងចិត្តគេនឹងឃើញចិត្តឃើញថ្លើមិត្តមនុស្សជាតិហើយក៏ត្រូវតែធ្វើសេចក្តីល្អ ផលគឺសេចក្តីសុខស្ងប់ក៏កើតឡើងក្នុងសង្គមមនុស្សមនាលឧបាសកក្រើកពីត្រួតសម្បត្តិនិងយុសសាដែលពោលហើយមនុស្សយើងនៅក្នុងវងវិញច្រឡំចូលចិត្តខុសក្នុងរបបដតីដតីទៀតច្រើនណាស់តែលមនិងសរុបបានថាអ្នកណាមានរបបវ័យក៏ច្រើនតែវងវិញច្រឡំក្នុងរបបនោះមួម៉ៅក្នុងរបបនោះមេស្រុកក៏និយាយឡើងថាបប លោកម hey so, ្ចាស់ដ៏ចម្រើនហេតុផលរបស់ប្រគុណម្ចាស់ឲ <statistics> ្យសេចក្តីភ្លឺស្វាងដល់ខ្ញុំករោណាច្រើនណាស់ខ្ញុំករោណានៅវងវិញច្រឡំអ្វីអ្វីច្រើនទៀតសូមមេត្តាសំដាយបញ្ជាក់វិធីកាយសេចក្តីវងវិញនេះដល់ខ្ញុំករោណាផងចុះមនាលឧបាសកវិធីកាយសេចក្តីវងវិញច្រឡំអាចធ្វើបានមិនលំបាកណាស់ណាទេ ការលោកដឹងខ្លួនថាជាអ្នកវង្វេងហើយដូច្នេះកាន់តែនឹងងាយកែដោយបរោះដែលវង្វេងផ្លូវបើដឹងខ្លួនថាវង្វេងផ្លូវមុខជារោគផ្លូវខើញត្រូវក្នុងពេលมันយូរបើមិនដឹងថាខ្លួនវង្វេងផ្លូវក៏ចេះតែដើរតាមផ្លូវខុសជានិច្ចទៅມັນមានថ្ងៃដល់គោលដៅចុងបំផុតបានហើយលោកជ្រាបហើយថាសេចក្តីវង្វេងគឺការមិនដឹងសេចក្តីពិតហើយចូលចិត្តខុស ហេតុដែលមិនដឹងសេចក្តីពិតព្រោះមានចិត្តងងឹតងងុលព្រោះមានអវ័យខ្លះចូលជ្រៀតច្រែងនៅក្នុងចិត្តដោយទឹកដែលពោពេញទៅដោយធូលីក៏កលល្អរមែងមិនថ្លាល្អឬដោយមនុស្សដែលសម្រាមចូលភ្នែកធ្វើឲ្យឈឺស្រវាំងភ្នែកមើលអវ័យមិនឃើញច្បាស់ហើយក៏សម្គាល់ខ្សែថាជាពុះខ្សែគឺសេចក្តីពិតពុះគឺសេចក្តីមិនពិត តើធ្វើយ៉ាងណាទើបដឹងសក្តិពុតចម្លើយគឺថាយើងអាចធ្វើបានដោយវិធីទី2វិធីទី1ដោយការសិក្សាពិសោធន៍សាស្រ្ដសួររបស់ដែលយើងជុលចិត្តថាជាពូនោះយ៉ាងលត់លន់គ្រប់ក្រន់ដោយយកឈឺឆ្កឹះមើលខ្លះយកឈឺសោកលើកឡើងខ្លះបើឃើញថាវាមិនគម្រើយើងនឹងកើតសក្តិដឹងថាពូស្លាប់ធម្មតាបើពូស្លាប់ហើយវាមិនចឹកណោណាទេ ដូចនេះយើងក៏ចាប់មកពិសោតមើលដោយដៃស្ទៀបក្នុងទីបំផុតសេចក្តីដឹងច្បាស់លាស់ដែលកើតឡើងនៅក្នុងចិត្តនោះគឺខ្សែលុះដឹងថាជាខ្សែត្រឹមប៉ុណ្ណោះសេចក្តីខ្លាចសេចក្តីសង្ស័យស្ទាក់ស្ទើរក៏បាត់អស់រលីងទៅវិធីទី2ដល់យកសម្រាមចេញពីភ្នែកជាមុនព្រោះការសម្រាមចេញពីភ្នែកហើយការស្រវឹងក៏បាត់ទៅឌួងភ្នែកក៏ថ្លាជ្រះមើលឃើញអ្វីបានច្បាស់តាមសេចក្តីពិតជានិច្ច វិធីនេះល្អជាវិធីទី1ព្រោះជាការកែដើមហេតុដល់ពិតកាលភ្នែកថ្លាជ្រះស្រឡះហើយអាចនឹងមើលឃើញអ្វីច្បាស់ទាំងអស់ມັນធ្វើឲ្យការសិកដីចូលចិត្តខុសទៀតទេវិធីដំងជាវិធីកែចុងហេតុទោះចូលចិត្តត្រូវនៅក្នុងពោះក៏អាចនឹងសម្គាល់ខុសបានក្នុងរបបដតៃទៀតត្រូវពិសោធន៍សាកសួរទៀតມັນមានវេលាចប់បាន តែសំបីយ៉ាងនោះក៏នៅតែល្អជាងមិនធ្វើសោះដែរមនៀលអ៊ូបាសោះមនុស្សភាកច្រើនដែលវងវិញច្រឡំនៅអវ័យផ្សេងផ្សេងរាល់ថ្ងៃព្រោះดวงភ្នែកគឺចិត្តរបស់គេពេញដោយធូលីធ្វើឲ្យចិត្តកកកលោកមัวมองមើលរវីមិនឃើញច្បាស់เติบសម្꽽យល់ខុសការសម្꽽យល់ខុសក៏ធ្វើខុសនិយាយខុសទៅផង ផលដែលកើតខុសគឺទុកកាលចូលចិត្តខុសហើយនៅនឹងមិនដឹងខ្លួនថាខុសມັນកិតពិសោធរោគសក្តិពិតហើយក៏ដើរតាមផ្លូវខុសជានិច្ចទៅតើធូលីដែលធ្វើចិត្តឲ្យក៏ក៏ល្អខ្វល់នោះគឺអ្វីលោកគួជ្រាបលក្ខណៈរបស់ចិត្តជាមុនចិត្តរបស់មនុស្សយើងក្នុងវេលាប្រក្រដីមានលក្ខណៈថ្លាត្រចាក់ស្ងប់និងគិតអ្វីក៏ធុះធ្លាយ ជាគំនិតដែលល្អបើនយោជ័យអ្វីចេញមកក្នុងខាងនោះក៏ជាសម្ដីដែលល្អធ្វើការងារអ្វីក៏ជាការងារដែលល្អការគិតល្អនយោជ័យល្អធ្វើល្អផលល្អក៏កើតឡើងមនីលអ៊ូបាសោវេលសេចក្តីចង់បានសេចក្តីក្រហល់ក្រហាយនឹងចូលមកជាតិចិត្តជ្រៃចិត្តធ្វើឲ្យចិត្តក្រវល់ក្រវាយអន្ទែងអន្ទែងប្រហែលនឹងខ្លាសង្គមដែលជាប់នៅក្នុងត្រង់ ជួនកាលកំហឹងខឹងក្រោតចូលមកជាត្រចិតធ្វើឲ្យចិត្តមួម៉ៅក្តៅផ្សាដោយត្រូវចាក់ដោយដាច់ស្រួចជួនកាលដំរេចត្រេកត្រអាលចូលមកក្របសង្កត់ចិត្តធ្វើឲ្យអន្ទះអន្ទែងដោយដំរេចចុះប្រេងដែលខ្វាក់ភ្នែកចំណងកំហឹងសេចក្តីឫស្ការសេចក្តីត្រេកត្រអាលសេចក្តីសោកជាដើមទាំងនេះគឺជាធូលីរបស់ចិត្តធ្វើចិត្តឲ្យងងឹតមัวมองមើលអ្វីឃើញមិនច្បាស់ ដោយធូលីឬសម្រាមដែលចូលភ្នែក។តាមបៃនឹងកែត្រូវមានសតិភញាក់ខ្លួនប្រាសតិជាញាយមលបាតមើលចិត្តរបស់ខ្លួនត្រួតត្រាពីនិតមើលចិត្តជានិច្ចថាជ្រះថ្លាស្អាតជាប្រកដីឬក៏កកល្អបើក៏កកល្អប្រមានអ வை មកជ្រៀតច្រែកសិកដីក្រោតឬសិកដីស្អបសិកដីលោភឬសិកដីធុញថប់សិកដីរិទ្ធាឬសិកដីស្រឡាញ់ កាលដឹងថាអារម្មណ៍ប្រភេទណាមួយកំពុងតែគ្របគ្រងចិត្តដូចជាសេចក្តីក្រោធឲ្យតាំងស្មារតីຕົកឲ្យមួយមួនចូលក៏បន្តជាប់តាមសេចក្តីប្រព្រឹត្តទៅរបស់វាគ្រប់ខណៈថាសេចក្តីក្រោធនេះឡើងមកដល់រំដាប់ណាហើយខឹងបន្តិចបន្តិចត្រឹមថ្លាំងធណៈអអនឬក៏មួយ maier ក្តៅក្រហាយអន្តេអន្តែងពេញទីបើឃើញថាក្តៅក្រហាយពេញទីត្រូវសង្កត់ចិត្តទុក គំអោយចិត្តគិតព្រោះចិត្តដែលពោពេញដោយកំហឹងរមែងគិតក្នុងផ្លូវអាក្រក់សង្កត់មាត់ទុកគំអោយមាត់និយាយបើមាត់និយាយក្នុងខណៈចិត្តកំពុងក្រោធពាកសម្ដីដែលនិយាយក៏ជាពាកសម្ដីដែលអាក្រក់សង្កត់ដៃជើងទុកគំអោយធ្វើការបើធ្វើការក៏ជាអាក្រក់ផលដែលហុចមកជាសេចក្តីទុក្ខសេចក្តីអនតរាយក្តៅក្រហាយស្ដាយក្រៃបើមានសតិដឹងจมវិញខ្លួនយ៉ាងនេះ ក្នុងពេលមិនយូសិក្ដីក្រោតនឹងរំងាប់រលាយចិត្តនឹងត្រឡប់ជ្រះថ្លាស្អាតតាមដើមតទៅពីនោះនឹងក្ដិតនឹងនិយាយនឹងធ្វើអ្វីក៏ក្ដិតនិយាយធ្វើមិនបានផលអាក្រក់អ្វីឡើយមន ೀಯ ឧបាសកអារម្មណ៍ប្រເພດដតីដតីដូចជាសិក្ដីលោភសិក្ដីឫស្ការជាដើមក៏អាចនឹងរំងាប់បានដោយវិធីនេះដូចគ្នាមនុស្សចំនួនច្រើនខ្វះសតិគ្រប់គ្រងចិត្ត កាលសេចក្តីក្រោតជាដើមកើតឡើងហើយក៏បន្តដោយឲ្យវារឹករៀនទុនត្រៀនបន្តទៅបានតាមស្រួលតាំងតែពីចិត្តរហូតដល់កាយចិត្តដែលត្រូវសេចក្តីក្រោតក្របសង្កត់រ៉ូមែនក្តៅរុលរៀលនឹងងងឹតងងុលມັນឃើញហេតុផលអ្វីទាំងអស់ខ្លាយជាចិត្តយ៉ៈជាចិត្តមីចិត្តដូច្នេះបង្កប់មាត់ឲ្យជាបង្កប់កាយឲ្យវាយដល់ចំត្រមធាក់សំឡាប់កັບសម្លេះយ៉ាងទីរុន ជួនកាលសម្រាប់បានរហូតដល់មេដាបីដាបង្កើតខ្លួនថែមទៀតផងជួនកាលក៏ទម្លាយវីសំពងទ្រពរបស់ដ៏មានដំណ័យដែលខ្លួនធ្លាប់ស្រឡាញ់ជួនកាលក្រោតស្ងប់កាលហេតផលតឡប់មករកចិត្តហើយនោះឯងគេនឹងចូលចិត្តគិតស្ដាយក្រោយយ៉ាងពួនពេកខូចចិត្តគិតស្ដាយក៏គ្មានប្រយោជន៍ព្រោះវាជ្រុលហួសទៅហើយនេះគឺទោសរបស់ការខ្វះសតិគ្រប់គ្រងចិត្ត អាចបង្កទុកទុកច្រើនប្រការមនាលឧបាសកកាលលោកជ្រាបដូច្នេះហើយចូលព្យាយាមត្រួតត្រាចិត្តជានិច្ចមានសតិប្រចាំចិត្តក្នុងកាលមានអារម្មណ៍ផ្សេងផ្សេងជ្រែកចូលមកព្យាយាមរក្សាចិត្តឲ្យនៅសភាពភពផុងស្អាតឲ្យលោកនឹងបានសុខសบายចិត្តជារៀងដរាបអាត្មាបានទេសនាព្រានប្រដៅមេស្រុកឲ្យមានចិត្តជ្រះថ្លា រសាយសេចក្តីសោកសៅហើយក៏គុំចិត្តពចូលទៅក្នុងស្រុកជាមួយមេស្រុកភៀបដែលបានឃើញកាលមកដល់អ្នកភូមិស្រុកគឺផ្ទះរបស់មេស្រុកបានคลายជាធ្យូងផេះអស់ទៅហើយកូនប្រពន្ធរបស់មេស្រុកកំពុងអង្គុយយំសម្លឹងមើលកំនរធ្យូងផេះនៅក្រោមម្លុបឈើចិត្តចិត្តនោះមានអ្នកស្រុកមកមើលហេតុការណ៍ហើយសំដែងសហកេតៈទុកនឹងមេស្រុកយ៉ាងច្រើន អ្នកស្រុកម្នាក់និយាយឡើងថា"លោកនាយខ្ញុំបាទខូចចិត្តណាស់ក្នុងគ្រួសាររបស់លោកតែនឹងធ្វើយ៉ាងណាបានណະហើយចុះលោកមិនទៅព្រួយបារម្ភអ្វីពួកយើងពេញចិត្តនឹងជួយទំនុកបំរងលោក"មេស្រុកក៏ឆ្លើយឡើងថា"អកុសលច្រើនដែលមានបំងល្អចំពោះខ្ញុំហើយមេស្រុកក៏បែរទៅនិយាយនឹងគេដោយសំលេងប្រកដី" តែមិនត្រូវខូចចិត្តខូចថ្លើមទេព្រោះវាជារបស់ធម្មតាផ្ទះនេះមិនមែនជារបស់យើងប្រាមាសនិងទ្រព្យសម្បត្តិគ្រប់យ៉ាងដែលត្រូវភ្លើងឆេះជាមួយនឹងផ្ទះនេះក៏មិនមែនជារបស់យើងទេយើងខ្ចីលោកមកប្រើម្ដងមួយគ្រាក្នុងរវាងដែលយើងមកស្នាក់អាស្រ័យនៅក្នុងលោកនេះតែប៉ុនោះម្ចាស់របស់គេគឺផែនដីគេត្រូវការយករបស់គេទៅវិញទើបគេប្រើភ្លើងមកយក យើងក៏ប្រគល់ឲ្យតគេវិញហើយនឹងនៅរវល់ខូចចិត្តខូចខ្លើមធ្វើឲ្យបើជីវិតនៅមានយើងនឹងរោគបានថ្មីទៀតជាមិនខាន។ពាក្យនិយាយដ៏គួរស្ដាប់របស់មេស្រុកធ្វើឲ្យពពុះមហាជនដែលមកមើលហេតុការណ៍ស្ដាប់ផាំងទាំងអស់គ្នា។លោកនាយប្រសាសន៍លោកនាយគួរស្ដាប់ចាប់ចិត្តណាស់កូនស្រុកម្នាក់និយាយទម្លាយសេចក្តីស្ងៀមស្កាត់ឡើង។ អោនេះមិនមែនជាសម្ដីរបស់ខ្ញុំទេជាសម្ដីរបស់លោកម្ចាស់ដែលយើងទាំងអស់គ្នាមេស្រុកនិយាយប្រមទាំងចង្អុលមកអាត្មាមិនមែនសម្ដីរបស់អាត្មាទេតែជាព្រះវិជ្ជារបស់ព្រះបរមសាស្តាសម្មាសម្ពុទ្ធជាម្ចាស់ព្រះអង្គជាអ្នកត្រាស់ដឹងសេចក្តីពិតធម្មតារបស់សេចក្តីពិតរមែងគួរស្ដាប់ជានិចអាត្មាបានទេសនាណែនាំអ្នកស្រុកក្នុងសាមគ្គីធរ ลมสมซมกูហើយก็เวลត្រឡប់ទៅកត់វិញ